ញោមដែលចំណាំមើលទេសប្ងៃហ្នឹងមនុស្សខ្លះមើលទៅអំពើអាក្រក់ណាញោម ប៉ុន្តែមានអំពើអាក្រក់ ប៉ុន្តែធូធា ហើយយើងមើលតែបច្ចុប្បន្ន យើងអត់អាចអាកាត់បានទេ។ អ្នកខ្លះប្រឹងធ្វើបុណ្យណា ប៉ុន្តែអត់ឃើញបានអីសោះ ជួបតែរឿងរហូតហ្នឹងហើយ ជួបតែរឿងហើយ សុំបុណ្យឲ្យជួយក៏មិនតាន់ឃើញបុណ្យនឹងជួយ ឃើញតែមានទុក្ខ។ ហើយបើនិយាយមួយទៀត ឲ្យតែទៅវត្តសុំព្រះរហូត សុំបារមីព្រះអង្គឲ្យជួយឲ្យសុខឲ្យចម្រើន តែដូចជាមិនឃើញបានសុខបានចម្រើន។ អញ្ចឹងយើងមើលឃើញភាពបច្ចុប្បន្នហ្នឹង យើងមើលឃើញអញ្ចឹង ពេលខ្លះកើតទៅជាចិត្តមួយគិតថា ដូចជាធ្វើបុណ្យមិនឃើញបានបុណ្យ អ្នកដែលគេធ្វើបាបបែរទៅជាសុខសប្បាយបានលុយច្រើន ឃើញទេញោម? អញ្ចឹងពេលខ្លះមើលបច្ចុប្បន្នអត់តន់ច្បាស់ទេ វាអាចផ្សំពីអតីតជាតិមកផងដែរ មែនទេញាតិញោមណា? ផ្សំគ្នា អញ្ចឹងកុំអាលអស់សង្ឃឹម ក៏ផ្សំគ្នាពីអតីតកាលមក។ ពេលខ្លះបុណ្យវាខ្ពស់ ដល់ពេលឥឡូវមិនសូវធ្វើបុណ្យ ប៉ុន្តែគេពងចាយអាបុណ្យចាស់ហ្នឹងណា ចាយអត់តាន់អស់ហើយ ដល់ពេលយើងឯនេះពងចាប់ផ្ដើមធ្វើបុណ្យ អតីតជាតិមកធ្វើបាបរហូត បាបពងឲ្យផលពងពេលដែលយើងពងធ្វើបុណ្យហ្នឹង តែចឹងទៅឃើញភ្លាមភ្លាម គិតថាបែបមិនឃើញបានបុណ្យបានអីសោះ ប្រឹងប្រឹង។ សម័យព្រះ ស្មាលើករឿងឲ្យស្ដាប់មួយ ចាំស្ដាប់រឿងមួយទៅស្វាងចេះហ្មងទេញោម ញាតិញោមហ្នឹងហើយ ស្វាងចេះតិចទៀត។ សម័យពីដើមមុនពុទ្ធកាល ព្រះអង្គព្រះសម្មាសម្ពុទ្ធយើងហ្នឹង ព្រះអង្គសម្ដែងប្រវត្តិរបស់ភិក្ខុមកព្រះអង្គឈ្មោះចដិលភិក្ខុ ចដិលភិក្ខុឈ្មោះលោកអញ្ចឹង បាទ។ ចដិលភិក្ខុនេះជាព្រះអរហន្តណាញោម ជាព្រះអរហន្តបានសម្រេចមគ្គផលហើយ។ បើគិតឲ្យមែនតែនទៅ លោកក៏មុននឹងសាងពភ្នោះ ទ្រព្យសម្បត្តិលោកចាយមិនអស់ ចាយមិនអស់ ហើយមានភ្នំមាសមួយផុសនៅខាងក្រោយផ្ទះកម្ពស់80ហត្ថ ចាយឲ្យមិនក៏មិនអស់ដែរ។ បើតែខ្វះទ្រព្យសម្បត្តិ យកតែចប់ជីកមួយទៅច្រិតយកមកចាយបានអញ្ចឹងហើយ។ ប៉ុន្តែភិក្ខុសង្ឃទាំងឡាយលោកសន្តានាគ្នានៅនឹងសាលាធម្មសភានាវត្តចេតពុន លោកថាភិក្ខុចេដិលភិក្ខុមានទ្រព្យសម្បត្តិស្ដុកស្ដំដែរ ប៉ុន្តែកើតមកដូចជាអភ័ព្វ មិនដឹងថាមកពីរឿងអីកើតមកអភ័ព្វ ញាតិញោមអើយ ពេលកើតមកអភ័ព្វ សួរអភ័ព្វមិន នៅពេលដែលចដិលភិក្ខុនេះមិនតាន់មកចាប់កំណើតទេ កាលនោះមានសេដ្ឋីម្នាក់មានទ្រព្យសម្បត្តិស្ដុកស្ដំ ហើយមានកូនកំមុំមួយអាយុ6 10 រូបរាងស្អាតបាន។ លោកសេដ្ឋីជាឪពុកនឹងមិនព្រមឲ្យកូនចុះទៅណាទេ ប្រសង់ប្រាសាទមានកម្ពស់7ជាន់ យកកូនកំមុំដាក់នៅជាន់ទី7 ព្រោះស្អាតពេក វាធុញអារឿងគេមកតដឹងពេកនោះ សរសៃស្អាតគេមករញឹក កូនសេដ្ឋី កូនរបស់កហបតី កូនរបស់ព្រះរាជា។ កូនហ្នឹងក៏មិនព្រមយកនរណាទាំងអស់ មានក៏ដោយ ស្អាតក៏ដោយ មិនព្រមយក ដល់មិនព្រមយក ឪពុកហ្នឹងកើតទៅជាការធុញទ្រាន់ និងប្រកែកពីញាតិ គេថាមិត្តភ័ក្តិធ្វើការមួយគ្នា មានកូនហ្នឹងមកចែកចង់ យើងប្រកែកទៅ ពេលខ្លះគេក៏អន់ចិត្ត មិនយល់មុខគេអីចឹងទៅ សង់ប្រាសាទ 7 ជាន់ យកកូនកំមុំដាក់នៅជាន់ទី 7 ហើយឲ្យនៅជាមួយទាសីម្នាក់ហ្នឹងដល់ហ្នឹងទៅ មិនបាច់ចុះទៅណាទេ ហើយបំរើឲ្យទាសីហ្នឹងបំរើកូនកំមុំគាត់ហ្នឹងទៅ គេទៅស្អាតពេក អភ័ព្វដែរតាញោម ញាតិញោមអើយ អើយញាតិញោម ដែលលឺដែរ ដែលលឺចាស់ចាស់និយាយថាស្អាតច្រើនអភ័ព្វទេ ដែលលឺដែរចឹង បាទ អាត្មាមិនសូវស្អាតពេក តែរូបប៉ុណ្ណឹងបានណាញោមណា សំរុំហ្នឹងមែនទេញោម? បើស្អាតពេកហើយសយមិនស្រួលទៀត ចឹងប៉ុណ្ណឹងល្មម កុំបាច់ស្អាតពេកណាញោមស្រីទាំងឡាយ។ ដល់ពេលទៅនៅជាន់ទី 7 ថ្ងៃមួយ យៈឈ្មោះវិជាធរធ្វើដំណើរតាមអាកាស យៈចេះវេទមន្ត ធ្វើដំណើរតាមអាកាសហោះប្រយទៅប្រយមក ក៏កាត់អាកន្លែងប្រាសាទរបស់សេដ្ឋីហ្នឹងណាញោម។ ចាប់ថ្ងៃមួយ នាងហ្នឹងបើកបង្អួចយកខ្យល់អាកាស វិជាធរធ្វើដំណើរតាមអាកាស ឃើញចំកាំងនៅលើអាកាសសិន ចំកាំងនៅលើអាកាស ឃើញរូបរាងនាងនឹងស្អាត ចឹងក៏ប្រែខ្លួនឯងធ្វើជាបុរសសង្ហាមួយរូប ក៏ចូលទៅប្រាសាទចន្ទទី 7 ហ្នឹងទៅ គេទេញោម។ ចូលដល់ក្នុងប្រាសាទ ជួបនឹងនាងហ្នឹង ប្រើពាក្យសម្ដីសាសង ផ្ដោះផ្ដងវាចា ភាសាសពថ្ងៃគេហៅថាញ៉ែ ភាសាសម័យនោះគេហៅថាផ្ដោះផ្ដង ត្រូវទេញោម? រាល់ថ្ងៃហៅញ៉ែ ញ៉ែហើយតទុន ចឹងនោះគេផ្ដោះផ្ដងតតែទុន ថ្ងៃនឹងផ្ដោះផ្ដងបន្តិច ស្អែកវិជាធរធ្វើដំណើរមក ផ្ដោះផ្ដងបន្តិចទៀត យូរទៅក៏កើតចិត្តស្រឡាញ់វិជាធរហ្នឹង ហើយក៏រួមរស់នៅជាមួយគ្នាទៅ រហូតដល់មានផ្ទៃពោះ។ ទាសីហ្នឹងដឹង តើដឹងចឹងទៅ តឹងទ្រូងមកណាមួយ មិនហ៊ានប្រាប់សេដ្ឋីណាមួយ បើសេដ្ឋីដឹងគ្រោះថ្នាក់ ឲ្យឯងមើលកូនស្រីហ្នឹង តើកូនស្រីមានបញ្ហាមិនប្រាប់ ចឹងនាងទាសីហ្នឹងវាកើតចិត្តមួយខ្លាចទៅ បាននាងនៅជាមួយនឹងថាណា នាងជាម្ចាស់ហ្នឹងថា ឥឡូវនាងឯងកុំខ្លាចអី យើងចេះដោះស្រាយហើយ ព្រោះប្របីដាយើងឲ្យយើងនៅលើប្រាសាទហ្នឹង ហើយមិនឲ្យចុះទៅណាទេ ចឹងនាងឯងកុំភ័យ បើគាត់សួរតែយើងសុខសប្បាយ តែសុខសប្បាយទៅ កូនយើងមិនអីតែមិនអីទៅ នៅនឹងរហូតទៅពពោះរហូតដល់គ្រប់ខែ 9 ខែ 10 ថ្ងៃ ញោម ញាតិញោម ញាតិញោមអើយ 9 ខែ 10 ថ្ងៃណា យូរយូរដែរណា មិនឆាប់ទេ បើយើងនិយាយមិនផ្លែដែរ។ ដល់ពេលប្រសូតបុត្រណាមួយ ខ្លាចបើមានបុត្រ ខ្លាចបិតាដឹង ហើយបើទុកបុត្រចិញ្ចឹម ខ្លាចបិតាដឹង ហើយបើបិតាដឹង ប្រកាសណាស់នឹងមិនទុកខ្លួនទេ នឹងបំបបងខ្លួនចោល។ ឯវិជាធរឯនោះមិនមនុស្សធម្មតាណា យៈតាញោម។ ឬតែមានផ្ទៃពោះលែងមកជាតិសុទ្ធអីក៏ទៅមិនមែនតែប្រុសយើងធម្មតាតែយៈក៏ខូចទៅញោមណាញោមណាថាមនុស្សប្រុសទៅក៏ខូចយៈហើយនៅតែខូចទៀតតែគេមានផ្ទៃពោះលែងមកជាតិគេទៅនាងប្រសូតបុតហើយប្រាប់ទាស័យឥឡូវនាងឯងធ្វើតាមយើងយកភេកមួយឲ្យធំមកនាងហ្នឹងយកភេកមកធំរៀបអាភេកហ្នឹងតំណងមានកណាត់មានអីទៅដាក់កូនហ្នឹងក្នុងភេកហ្នឹងឲ្យគ្របពីលើហើយឲ្យទាស័យយកទៅឯមាត់ស្ទឹងទៅហើយបដែតទៅបើអ្នកណាសួរថាម្ចាស់ខ្ញុំគាត់ធ្វើពលីចឹងឲ្យតែធ្វើពលីគេដឹងថាប្រកាសជាសែនទៅស្ដេចប្រជុំនាគប្រកាសជាសែនទៅអរិយអ្នកតាចឹងឲ្យនាងហ្នឹងយកភេកហ្នឹងបដែតតាមទឹកទៅមិនមែនមិនស្រឡាញ់កូនទេបន្ទុកវានាំបញ្ហាចឹងដាក់អញ្ចឹងទៅភេកដែលល្អរៀបចំល្អហើយប្រាប់ថាជាពលីរបស់កូនសេដ្ឋីទៀតចឹងប្រកាសជាអ្នកណាក៏ចង់បានភេកនឹងដែរបើកូននឹងសម្បូរបុណ្យជួបអ្នកចិត្តល្អចឹងនាងទាស័យហ្នឹងក៏យកទៅបដែតនឹងស្ទឹងទៅញោមញាតិញោមអើយបើញោមមិនហ៊ានចោលទេញោមណាមិនហ៊ានទេម៉ែអាត្មាមិនហ៊ានចោលអាត្មាទេណាញោមរឿងអាត្មាពិបាកស្ដាប់ជាងនឹងទៀតណាតែម៉ែអាត្មាអត់ចោលអាត្មាទេគ្រាន់តែមានផ្ទៃពោះទៅនៅបាត់ដំបងនឹងនិយាយរឿងម៉ែទៅចោះព្រោះម៉ែស្លាប់បាត់ហើយខ្លាចខ្មាស់គេណាញោមអ៊ំមីងពូអីនៅបាត់ដំបងបងប្អូនគាត់ចដូនមួយដល់ពេលចិត្តគ្រប់ខែនិយាយឯនេះតែទេបើជ្រុលតែខ្មាស់គេហើយមកស្រុកមកភូមិមកស្រុកមកភូមិមកកើតនៅតាពាំងខ្នាងបងអង្គសោមថ្ងៃកើតនោះវេទនាទៀតគេមកជេរដល់ផ្ទះដៀលពេញកំពូលទាំងអស់ជ័យមែនណាមិនរឿងភូតទេរឿងពិតណាយាយអាត្មាសួរយាយអាត្មាសួរម៉ែអាត្មាសួរអស់ហើយរឿងហ្នឹងវាកើតចឹងបានអាត្មាធ្វើល្ខោនមួយលេងអង្គុយមើលបាទអាហ្នឹងមែនតែសួរដល់ម៉ែអាត្មាចោលអាត្មាទេអត់ចោលកូនប្រុសបាទកូនប្រុសខ្មាស់គេអស់មកភូមិរហូតដល់សពថ្ងៃហ្នឹងញោមទៅសួរទៅស្រុកហ្នឹងទៅសួរទៅដឹងប្រវត្តិអស់លីងមកអត់មានលក្ខឯងអាត្មាអត់មានលក្ខឯងព្រោះជាមេរៀនរបស់ជីវិតហើយក៏ជាមេរៀនសម្រាប់មនុស្សប្រុសទាំងឡាយកុំឲ្យបានខ្លួនឯងប្រុសចេះតែដើរបតក់គ្រប់កន្លែងពេកនិយាយអាក្រក់ស្ដាប់ហ្នឹងញោមណាធ្វើម៉េចនិយាយតាមត្រង់ចឹងហ្មងប៉ុណ្ណឹងមិនអាក្រក់ទេចាលោកចាធ្វើម៉េចនិយាយត្រង់ចឹងបាទប៉ុន្តែសួរម៉ែចោលទេម៉ែអត់ចោលទេខូចពូជខូចអំបូរស្អីទាំងអស់ហើយពូជថ្មបើនិយាយទៅពូជតែជួននេះវាគួរសមដែរបាទវាគួរសមដែររស់ស៊ីលក់មលូទេនៅអង្គសោមនោះតែជ្រុលតែអញ្ចឹងទៅហើយអស់មួយរ៉ាត់នឹងរហូតដល់រាល់ថ្ងៃហ្នឹងក្មេងៗក្រោយមិនដឹងទេបើចាស់ហ្នឹងឲ្យតែសួរទៅដឹងហើយបងអាត្មាសួរទៅគេនិយាយហែកពូជអាត្មាទាំងអស់ហ្នឹងឲ្យតែសួរទៅហើយអាត្មាក៏មិនខ្លាចដែរបើពូជយើងវាចឹងហើយសុខចិត្តពេលដែលកូនកើតណាកើតកូនហើយយកពេលវេលាទៅរកស៊ីកូននៅផ្ទះអូមហាយ៉ាប់តែសួរថាគាត់បោះបង់កូនទេអត់បោះបង់ចិននាងនេះមិនក៏បោះបង់ថាវាមានហេតុមែនទេយល់ទេតែអាត្មាបើអត់មានហេតុតែនាងនឹងមានហេតុព្រោះនាងនឹងកូនមហាសេដ្ឋីគេមកស្ដីនរណាក៏មិនយកយើងគិតមើលញោមហើយដល់ពេលមានកូនអត់ប្តីគិតមិនសេដ្ឋីនោះមែនទេញោមយល់ទេយល់ថ្មនិយាយហ៎? យល់ទេទៅយល់ងើទៅមុខទៀតយល់ទេយល់ទេតោះទៅមុខទៀតចឹងហើយបានសុខចិត្តទី1គឺការពារពាក្យបរំពវិតផ្សេងផ្សេងចឹងបានដាច់ចិត្តឲ្យទាស័យធ្វើចឹងតែបើដាច់ចិត្តភឹងហ្មងមិនដាក់ភាជល្អទេដាក់ភាជល្អគិតថាមនុស្សល្អនឹងទទួលបានរបស់គាត់ហើយនឹងយកកូនគាត់ទៅចិញ្ចឹមហើយឃើញទេញាតិញោមញាតិញោមហ្នឹងហើយបដែតទៅបាទដល់ពេលបដែតតាមបដោយទឹកភាជហ្នឹងចេះតែអណ្ដែតតាមទឹកហូរហ្នឹងទៅបន្តិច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 ទៅជួបស្រីពីរនាក់ពងបោកខោអាវដងទឹកយកទៅឲ្យម្ដាយឪពុកស្ត្រីម្នាក់ជាឧបថៈរបស់ព្រះមហាកច្ចាយនៈស្ត្រីម្នាក់គ្រាន់តែជាអ្នកបម្រើនៅក្នុងផ្ទះរបស់កដុំពីរទេអញ្ចឹងអ្នកទាំងពីរហ្នឹងគាត់ពួកម៉ាក់គ្នាបាទពួកម៉ាក់គ្នាគាត់បដើគ្នាមកងូតទឹកក្នុងកំពង់បោកខោអាវផងអីផងហើយមនុស្សស្រីតែកាលណាងូតទឹករៀងសបាយអារម្មណ៍រៀងត្រជាក់ណោះផ្ដោះផ្ដងសបាយគ្នាគាត់ទៅពីរនាក់ហ្នឹងស្រាប់តែពងងូតអាភីកហ្នឹងមិនដែតមកនាងស្ត្រីម្នាក់ដែលជាឧបថៈរបស់ព្រះមហាកច្ចាយនៈឃើញភីកហ្នឹងមុនឯនាងជាអ្នកបម្រើរបស់កដុំពីរឃើញតាមក្រោយអញ្ចឹងនាងដែលឃើញភីកមុនតែណកភីកមកឥឡូវខ្ញុំឃើញមុនណាហើយខ្ញុំដឹងថាភីកនេះពលីរបស់អ្នកមានហើយអញ្ចឹងអ្នកមានគេធ្វើហើយបើក្នុងហ្នឹងខ្ញុំយកបានរបស់ណាមានតម្លៃខ្ញុំសុំមុនហើយរបស់ដែលអត់តម្លៃខ្ញុំឲ្យអ្នកឯងត្រូវតែព្រមមួយខ្ញុំគឺអើគ្នាសន្យាគ្នាអញ្ចឹងអត់អីទេចាំដែតមកបានភេកពីរអ្នកលើកភេកនឹងមកលើគោកមកសិតបើកម្របភេកមកឃើញកូនក្មេងនៅនឹងកូនប្រុសឯនាងអ្នកបំរើកដុំពីរដូរចិត្តពុននាងចង់បានកូនណោះហើយដល់អត់មានកូនស្រាប់ឃើញអញ្ចឹងឥឡូវមិនបាច់ទេនិយាយមិញយើងលុបចោលទៅឥឡូវខ្ញុំសុំកូនហ្នឹងមកឲ្យភៀកឲ្យនឹងរបស់នៅជាប់ភៀកអ្នកឯងយកទៅឯនាងនោះថាទេអត់ទេខ្ញុំមានសិទ្ធិសម្រេចណាខ្ញុំយកណាព្រោះខ្ញុំនិយាយគ្នាហើយតើណាឃើញមុនមានសិទ្ធិរើសមុនអត់ព្រមទៅជាឆ្លោះគ្នាទៅញោមហើយទៅណាក៏ឆ្លោះគ្នាដែរឆ្លោះហ่ะឆ្លោះដោយសារកូនមួយហ្នឹងញោមយកកូននឹងមិនព្រមចុះសម្រុងគ្នាក៏យកកូននឹងទៅឲ្យអាមាត្យអ្នកកាត់ក្តីអាមាត្យកាត់មិនដាច់ដែរចឹងយកទៅឲ្យបរិជាហ្មងបរិជាថាឥឡូវកូននេះអ្នកណាអ្នកឃើញមុនភេកហ្នឹងគាត់ថានាងអ្នកឃើញមុនអើបើចឹងនាងនឹងឃើញមុនយើងកាត់ក្តីឲ្យនាងនឹងបានកូនហ្នឹងឯនាងដែលឃើញក្រោយយករបស់ក្នុងភេកហើយនឹងភេកហ្នឹងទៅបានសុខចិត្តណាតើស្ដាច់កាត់ដែរបានសុខចិត្តណាញោមណាចឹងបើយើងរាល់ថ្ងៃឆ្លោះគ្នាត្រូវមេភូមិសុខចិត្តទេណាតើឡើងដល់ឃុំសុខចិត្តទេស្រាប់ដល់ស្រុកហើយដល់ខេត្តដល់សាលាដំបងរហូតដល់សាលាកពូលក់ដីក្រខ្លួនលីនសាប្តឹងគ្នាណាចឹងល្មមសុខទៅញោមហើយមែនទេញោមណាណាញោមណាតណៃផ្ដាំថាបើចង់ឲ្យចប់រឿងក្តីគឺឈប់ប្តឹងតែបើនៅប្តឹងអត់ចប់ទេតណៃផ្ដាំអញ្ចឹងស្គាល់តងុយទេតាក្រុមងុយហ្នឹងបើតែចង់ឲ្យចប់មិនដឹងគឺកុំប្តឹងហើយតែបើចង់ប្តឹងគឺក្រហើយក្រមែនចង់ឈ្នះអញ្ចឹងនាងហ្នឹងក៏យកក្មេងហ្នឹងមកចិញ្ចឹមក្មេងហ្នឹងសក់វាអត់បានសម្អាតឲ្យស្អាតណាញោមណាវានៅកដេបកដប់យកមកងូតទឹកយកមកលាបរៀបចំអីឲ្យតែសក់វាអត់ស្អាតវានៅដុំអញ្ចឹងបានឈ្មោះជាដិលកុមារដាក់ឈ្មោះអញ្ចឹងជាដិលកុមារដែលមានសក់ដុំក្តាញ់ណាញោមហ្នឹងហើយឈ្មោះជាដិលនេះរស់នៅជាមួយគាត់បានជាបំណងរបស់គាត់ចង់បានក្មេងហ្នឹងណាគឺគាត់គិតថាក្មេងនេះធំឡើងយកទៅផ្ញើព្រះមហាកច្ចាយនៈព្រោះព្រះមហាកច្ចាយនៈជា ឧបថរបស់គាត់ គាត់ជាឧបថរបស់ព្រះមហាកាយណៈ ចឹងហើយផ្ញើលោក ហើយសង្ឃឹមថានឹងបានកូនមួយបួសក្នុងសាសនា ឃើញទេញោម? គាត់ចង់បានអញ្ចឹង គិតទៅសម័យនោះអស្ចារ្យ ចង់ភ្ជាប់សាច់ឈាមជាមួយពុទ្ធសាសនា តើមានកូនបួសហ៎ញោម។ ញោមមិនលេងទេណា បើអត់បានកូនបួសទេ អត់មានសាច់ឈាមជាមួយពុទ្ធសាសនាទេ។ ចង់ភ្ជាប់សាច់ភ្ជាប់ឈាមជាមួយនឹងពុទ្ធសាសនា តើមានកូនបួស ហើយបើត្រឹមតែពុទ្ធបរិស័ទ អត់បានជាប់សាច់ឈាមពុទ្ធសាសនាទៀត ឃើញទេញោម? លយណា ចឹងមកម៉ែអាត្មាលយហ่า បានកូនបួសមែនទេញោម? ហ្នឹងចឹងបានថា ទោះបីយ៉ាងណា ដល់ពេលត្រឹសបន្តិច លោកម្ចាស់មហាកចាយនៈរបស់គាត់មក គាត់ប្រគេនចង្ហាន់ហើយ គាត់យកក្មេងនឹងមកចដិលកុមារមក ហើយទូលលោកម្ចាស់ ខ្ញុំកណាសុំផ្ញើកូនឲ្យបួសផង នេះកូនប្រុសខ្ញុំកណាឈ្មោះចដិល ចដិលកុមារ។ ព្រះមហាកចាយនៈលោកមិនអាចប្រកែកបាន ព្រោះជាញោមឧបថៈ ចឹងអីទេ ចាំយកឲ្យអាត្មាទៅ ចាំអាត្មាទុកដាក់ដើម្បីរៀបចំបំពោះ។ តែព្រះមហាកចាយនៈលោកមើលនិស័យរបស់ក្មេងហ្នឹងដឹងហ្មងញោម ថាក្មេងនេះបួសវិតូចអត់បាន បួសវិតូចមិនបាន ក្មេងនេះតើតែធំបានបួសបាន ព្រោះបុណ្យរបស់ក្មេងនេះវាច្រើនពេក អញ្ចឹងត្រូវឲ្យក្មេងនេះទទួលផលបុណ្យសិន ផលដែលកើតចេញពីបុណ្យនឹងសិន រហូតបានចូលបួស បានសម្រេចព្រះរហន្តហើយ ឃើញទេញោម? ដល់តិចទៀតដល់កន្លែងថ្មនិយាយប្រាប់ តាមដានតិចទៅ តិចទៀតដល់ ដល់ពេលមហាកចាយនៈយកមកមើលនិស័យក្មេងហ្នឹង ព្រះរហន្តលោកមើលដឹង អញ្ចឹងមិនអាចឲ្យបួសបានទេ និស័យក្មេងនេះត្រូវមានសម្បត្តិស្រុកស្ដំទៀត ហើយត្រូវជួបមនុស្សដែលសំគួរដល់ការរស់នៅជាមួយទៀត ចឹងអត់ទាន់ដល់ពេលទេ ក៏នាំក្មេងហ្នឹងពីពារាណសីហ្នឹងទៅឯនគរមួយឈ្មោះតកសិលា។ ទៅដល់តកសិលា មានញោមឧបថៈរបស់លោកមួយទៀត គាត់ប្រាប់ថាញោម ព្រះមហាកចាយណាលោកប្រាប់ថា ញោមមកសុំផ្ញើក្មេងនេះផង ចាំក្មេងនេះអាយុ12 13ឆ្នាំចាំឲ្យបួស អាត្មាសុំផ្ញើសិន ព្រោះនៅតូចពេក ចឹងសុំញោមជួយចិញ្ចឹមក្មេងនឹងផង ចាំ12 13ចាំអាត្មាយកក្មេងនឹងទៅបួស។ ឧបថៈជាកដុំពីរនោះលោកព្រមតាមព្រះមហាកចាយនៈ សំអត់កូនប្រុសទៀតនោះ និយាយពីថាស្រឡាញ់កូននោះដូចកូនបកើតចឹងណាញោម។ ញោមចឹងបានថាញោមមើលបុណ្យហើយបាបសិនណា ពេលខ្លះបុណ្យវាមានទៅដល់អ្នកណាក៏គេស្រឡាញ់ ហើយបើថាបុណ្យវាមិនមានទៅដល់អ្នកណាក៏គេស្អប់ ដោយរាល់ថ្ងៃចឹងញោម រាល់ថ្ងៃធ្លាប់ជួបហ៎ មនុស្សខ្លះមើលទៅគួរស្រឡាញ់ហ្មង មនុស្សខ្លះមើលទៅចង់ដាក់មួយជើងឲ្យធ្លាក់ទឹកស្រះចោល តែមនុស្សខ្លះមើលទៅដូចចង់រាប់អានហ្មង។ ធ្លាប់ហ៎ញោម? ធ្លាប់ជួបហ៎? ធ្លាប់ហ៎? ហ្នឹងអាត្មាធ្លាប់ច្រើនណា ធ្លាប់ច្រើនណា។ ពេលខ្លះញោមមកនិយាយមកព្រោះស្ដាប់ ញោមខ្លះមកដល់និយាយអត់សូវព្រោះស្ដាប់ អើពេលខ្លះញោមហ្នឹងតំណងនិយាយទៅដូចមិនជារើស មិនជាប្រកាន់អី ពេលខ្លះញោមខ្លះនិយាយមកដូចជារើសអើងប្រកាន់ណា មិនដូចមិនសូវស្ដាប់បានចឹង។ និស័យបុណ្យវាធ្វើមួយគ្នាអត់ស៊ីគ្នា អាហ្នឹងយើងព្រមយកចេះវិញ បានធូរចិត្តណា យល់ទេញាតិញោម? ដោយប្តីប្រពន្ធអញ្ចឹងណា ប្តីប្រពន្ធខ្លះនិយាយពីថាអត់ដែលចេះឆ្លោះគ្នាទេ ប្តីប្រពន្ធខ្លះនិយាយពីថាលឺតែឆ្លោះគ្នារាល់ថ្ងៃ ប្តីប្រពន្ធខ្លះនិយាយពីផ្អែម ប្តីប្រពន្ធខ្លះនិយាយឡើងស្អាគុក មីនេះមីនោះ អានេះអានោះ អាហ្នឹងពេលខ្លះមកវាប៉ុនវាធ្វើវាមិនស៊ីគ្នាដែរណាញោម មែនទេញោម? ជឿហ៎? ជឿទៅ ជឿអត់ជឿឆាប់ចប់ជឿ ពេលខ្លះវាអាស្រ័យនិស័យដែរណាញាតិញោម អាស្រ័យលើនិស័យដែរ ចា។ បើនិស័យហ្នឹងវាដូចតែដាក់មកប៉ុនវាផ្សំចូលគ្នា យល់វាគ្នាហ្មង សំបីមិត្តភ័ក្តិ អ្នករស់ស៊ី អ្នកធ្វើការមួយគ្នាក៏ដោយ មានអ្នកខ្លះធ្វើការមួយគ្នា ស្ថាប័នមួយគ្នា កន្លែងមួយគ្នា តែចូលទៅមិនដែលចេះត្រូវគ្នា មិននេះក៏អែបមេ នេះក៏អែបមេ អានោះអែបមេបុករុកឯង ឯងអែបមេបុករុកអូនោះ ឃើញទេ? អ្នកខ្លះនិស័យមួយគ្នា បនត្រូវគ្នា អែបជាមួយគ្នាបាន ធ្វើការមួយគ្នាបាន មានជាមួយគ្នា សុកសុកជាមួយគ្នា រហូតរាប់អានគ្នាដល់ចាស់ស្លាប់រៀងខ្លួន។ ចឹងបានអាស្រ័យលើបុណ្យណាណា លើញាតិញោមម្ដុំនេះ អាស្រ័យលើបុណ្យដែរ មែនទេញាតិញោម? ចឹងញោមទូចចឹងដែរ ដូចគ្នាញោមទូច បើនិស័យបុណ្យយើងអត់មានមក អត់ចង់បានលោកកដាទេសទេនេះ។ បើអញ្ចឹងមិនប្រាប់លោកគ្រូហាននឹងមកឲ្យមុនស្មានទេនេះ ភាសានិស័យបុណ្យបានចង់ស្ដាប់ដែរណា មែនទេញោម? ណោះណាញោម ទៅថាអញ្ចឹង ដល់ពេលយកមកផ្ញើកដុំពីរនៅតកសិលា កដុំពីរគាត់មានមុខរបរច្រើនណា ព្រោះពាក្យថាកដុំពីរបានន័យថាអ្នកមាន ដោយសារស្រែ ដោយសារចកា ដោយសារតំណាំ ដោយសារស្អីស្អីច្រើនណាស់ អញ្ចឹងបានហៅកដុំពីរ។ ចាស់ពីដើមប្រើដែរតា សម័យមុនសម័យបារាំងនៅប្រើតា តែដល់បារាំងមកគេហៅកុងសីវិញ។ បើកាលមុនគេប្រើអាហ្នឹងតា ខ្មែរយើងប្រើកដុំពីរ ប្រើសិទ្ធិ ប្រើលោកកហបតី ធ្លាប់ឮទេយល់ហ្នឹង? ពីដើមគេប្រើអញ្ចឹង អូនោះកហបតី អ្នកកហបតីហ្នឹងបានន័យថាអ្នកគេធ្វើការក្នុងវាំងហ្នឹងណា អ្នកនៅក្បែរអ្នកធំហើយកហបតីហើយ។ ដល់អូនោះសេដ្ឋីហ្នឹងវាស្មើនឹងអុកញ៉ា អ្នកមានណាសេដ្ឋី ដល់កដុំពីរបានន័យថាអ្នកនៅតាមភូមិតាមឃុំឯង ប៉ុន្តែមានជាងគេហ្នឹង គេអូលោកកដុំពីរមក អញ្ចឹងបាននៅភូមិហ្នឹងគាត់មានជាងគេហ៎។ បើឥឡូវនេះអុកញ៉ាហើយអ្នកមានដឹងមួយណាដែរទេ មើលមិនឃើញ ពេលខ្លះអុកញ៉ាចេញមកលើតែបោកគេឯណាទៀត សុំទោសនិយាយត្រង់មក កុំផែថាបាន ពេលខ្លះអុកញ៉ាសើចេញមកលើតែឲ្យអុកញ៉ាបោកអី អុកញ៉ាបោកហ្នឹងណា មែនទេ? និយាយនេះហ៎ 10 លើដែរហ្នឹងហើយ។ អញ្ចឹងបើយើងនិយាយពីកដុំពីរ គឺបានន័យថាអ្នកមានគោច្រើន ក្របីច្រើន សេះច្រើន ជាការពោត ជាការម្រេច ជាការស្អីស្អីហ្នឹង បានថាមន់ទាជ្រូកអី គឺគាត់មានច្រើន អញ្ចឹងបានឲ្យឈ្មោះថាគាត់ជាកដុំពីរ។ ដល់ពេលគាត់មាន គាត់លក់ដូរ គាត់រកស៊ីអញ្ចឹង គាត់ចិញ្ចឹមជាដិលកុមារមួយទៀត ហើយគាត់វាអត់មានកូនប្រុស ដល់កូនហ្នឹងអាយុ3 10 4 10ហើយ ឥឡូវកូនឯងថ្ងៃនេះពុករវល់ទៅចការទៅប្រមូលផល កូនឯងជួយលក់ពងតិចទៅនៅផ្សារហ្នឹងហើយ ជួយលក់តិចទៅ ឲ្យកូននឹងទៅលក់ ហើយប្រាប់ណែ អាបន្លែនេះប៉ុណ្ណេះ អានេះប៉ុណ្ណេះ អាតម្លៃនេះប៉ុណ្ណេះ តម្លៃនេះប៉ុណ្ណេះ ប្រាប់ទាំងអស់ គិតទៅ1500មុខ កូននឹងចាំទាំងអស់ញោម អីអស់ចាណាណាញោម ចាំណាដឹង អានេះប៉ុណ្ណេះហបណៈ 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 គាត់ប្រាប់ឲ្យអស់ គាត់ឲ្យជាដិលអង្គុយលក់ ហើយគាត់ទៅចការ ស្រាប់តែថ្ងៃហ្នឹងក៏មិនដឹងអាម៉េច ថ្ងៃហ្នឹងប្រជាជននំឡំហ្នឹងដូចនៅមិនសុខចង់ឲ្យទៅផ្សារថ្ងៃហ្នឹង អាខ្លះមានខ្ទឹមហីបើចង់ឲ្យទៅទិញនៅផ្សារទៀត ខ្លះមានម្រេចអីហ្នឹង បើចង់ឲ្យទៅរកម្រេចទៀត ចឹងថ្ងៃហ្នឹងគាត់ថាគាត់អង្គុយលក់ ឪនោះទៅចការ មនុស្សមកផ្សារមកទិញតែកន្លែងគាត់ហ្នឹងហ្មង ទិញតែកន្លែងចដិលកុមារហ្នឹងញោម ញោម ចឹងហ្នឹងយើងនិយាយរឿងអ្នកលក់មួយទៀត ហេតុអីគេលក់ដាច់ ហេតុអីយើងលក់មិនដាច់ អាហ្នឹងគិតដែរណាញោម មែនទេញោម? វាអាស្រ័យចឹងដែរណា ហេតុអីគេលក់ដាច់ណោះ ហេតុអីខ្ញុំលក់មិនដាច់ណោះ បើលក់ដូចតែគ្នាទេ ចឹងពេលខ្លះមកពេលថ្ងៃហ្នឹងបុណ្យវាខ្ពស់ដែរ គេលក់ដាច់បាត់ ហើយយើងឯនេះលក់ដែរអត់ មុខក៏ស្អុយប៉ែតាំងព្រឹកដល់ថ្ងៃត្រង់ អត់ព្រមដាច់ ធ្វើអាចារ្យចឹងដែរណា អាចារ្យ លោកអាចារ្យ ចាំមិនអាចារ្យឯងក៏ដាច់ អាចារ្យគេមិនដាច់ អាហ្នឹងបុណ្យដែរណា សើបុណ្យហើយ បើ លោកចឹងដែរណាព្រះអង្គ មិនក៏គេមុនតែវត្តនោះសូត្រមុន មិនមុនវត្តឯង អាហ្នឹងបុណ្យចឹងដែរណា ដូចតែគ្នា។ ឥឡូវមើល និយាយจะដើរអង្គុយលក់ អ្នកស្រុកអ្នកភូមិថ្ងៃហ្នឹងឡើងទៅផ្សារទាំងអស់ ហើយនិយាយពីទិញអានេះ ដឹងអានេះ1គីឡូម៉ាន នេះ1គីឡូម៉ាន1500មុខ ដឹងទាំងអស់ លក់មួយថ្ងៃមួយព្រឹកហ្នឹងលក់ខ្ទេចគ្មានសល់ ញ៉េអើយ អស់ហើយ លេងគ្មានសល់បន្តិច លក់ខ្ទេចអត់មានសល់អីទេ ហើយមនុស្សដាច់នោះដាច់ ដាច់នោះដាច់ ចឹងអ្នកលក់ទាំងឡាយសំបុនខ្លះផង ប្រព្រឹងតែលក់អត់ដាច់ហ្នឹង អាសាធ្វើបុនផងណា ឃើញលោកឃើញអីដាក់បាតដាក់អីខ្លះចឹងទៅ បើលក់មិនដាច់ទេ អើប្រកេនលោកខ្លះទៅ ក៏មិនដីលេងលក់មិនដាច់ហើយ អាលួយយកមកឲ្យលោកហ្នឹងហើយ ដល់ពេលអាលួយយកមកឲ្យលោក អានេះកណាលក់មិនអស់ គេនិគុណមកលក់សល់ចឹង កុំចាំសល់អី ប្រគេនទៅវត្តមរុំនឹង ប្រគេនអស់ទៅ នៅចិត្តផ្សារហើយបង ចិត្តផ្សារចូលទៅហើយ បើថាខ្ជិលទៅវត្តមរុំ ហួសទៅនាងខ្មៅមកនេះ ប្រម៉ូសិនទៀត ចឹងបានថាដល់ទៅពេលលក់ដាច់អស់ ឪពុកពេលថ្ងៃអាសៀលបន្តិច រួចការងារវិជ្ជការត្រឡប់មកផ្សារ ឃើញកូនបាត់អីវ៉ាន់អស់លីង ហា ចុះកូនឯងអត់មានមើលអីវ៉ាន់ទេ តិចគេលួចអស់ទៅហើយ បាត់ទៅណាអស់ហើយ សង្ស័យណាកូនឯង កូនពុកក្រាន់តែផ្ញើដល់មកព្រឹក ហើយកូនឯងធ្វើឲ្យបាត់អស់លីង អត់តាន់សួរកូនហ្នឹង និយាយពីអាកាត់មុនហ្មងទៅ បានជាដិលឡើងប្រាប់តែលោកឪពុក មិនមែនណាលួចទេ ខ្ញុំលក់ណា ហា អីវ៉ាន់នេះណា បើលក់3ខែបានអស់ទេ ខ្ញុំលក់ដល់មកព្រឹកអស់លេងហើយ 3ខែមកលក់មកព្រឹកណាញោម អស់ហើយលេង ដល់លឺអញ្ចឹង និយាយពីតែស្រឡាញ់ អើយស្រឡាញ់កូន បន់ឲ្យលោកម្ចាស់មហាកចាយអ្នកកុំមក តែមកយកកូននឹងទៅបួស អញ្ចឹងយល់ល្អខាត់កូននេះឲ្យຕົក ព្រោះកាំងតាំងពីកូននឹងមក វាដូចចម្រើនរហូតមក ចង់ធ្វើឲ្យវាជាប់ គាត់មានកូនស្រីមួយ មានកូនកំមុំណាហ្នឹងហើយ ប្រាប់កូន កូនណា កូនឯងបាច់ទៅណាទៅណីទេ ឥឡូវកូនឯងក៏កូនពុក កូនស្រីក៏កូនពុក ឥឡូវកូនឯងយកកូនស្រីពុកត្មងទៅ ចាក់ជែកចាក់ស្ករបចោចលើបចោចក្រោម យកប្រុសមានអីពិបាក វាលើកកូនឲ្យអីញោម មែនទេញោមណោះណាញោមណោះ ហើយបើគេឲ្យកូនកំមុំមិនយក មានឈួត អានេះគេឲ្យទៅទេ ហើយយកព្រមយក រៀបមង្គលការជាមួយនឹងកូនរបស់កដុំពីរហ្នឹងទៅ អាយុបា6 10ញោម យកតែកំឡោះហើយ6 10 អាត្មាទៅ8 10 បានប៉ុណ្ណឹងដែរ មក6 10ឯស្អាតជាងហ្នឹង បាទ រៀបមង្គលជាមួយកូនទៅ គាត់អត់ឲ្យគាត់អត់ឲ្យកូននៅផ្ទះមួយគាត់ទេណា គាត់មានដីមកកន្លែងហើយ គាត់សង់ផ្ទះហើយឲ្យកូននៅតែ2នាក់ឯង ព្រោះអី ព្រោះគាត់គិតថាការងារគាត់វាច្រើន ចឹងគាត់ធ្វើកន្លែងមួយទៀតដើម្បីរំលែកឲ្យកូន កុំឲ្យវាហត់ពេកសម្រាប់គាត់ គាត់សង់ផ្ទះធ្វើអីសពគ្រប់ហើយ រៀបមង្គលកូនហើយនាំកូនទៅផ្ទះនោះ ស្រាប់តែវាទេសកាលចៃដន្យថ្ងៃហ្នឹង វាមិនដឹងយ៉ាងម៉េច ផែនដីហ្នឹងវាប្រេះ អាដីក្រោយផ្ទះគាត់ធ្វើហ្នឹងណា វាប្រេះ ដល់ទៅពេលប្រេះ ស្រាប់តែមាសវាផុសចេញមកហ្មង ដីហ្នឹងឡើងកម្ពស់80ហាត់មាសហ្នឹងញោម ជាដិលថា អូខ្ញុំម៉ាយខ្ញុំប្រើមិនអស់ទេ ឥឡូវទៅទូលបរិជា បរិជាដឹងអញ្ចឹង ឃើញដោយច្បាស់អញ្ចឹង ក៏ផ្ញើរាជសារមួយតែងតាំងឲ្យឡើងជាសេដ្ឋីហ្មងញោម ជាសេដ្ឋីឈ្មោះចដិលសេដ្ឋី ទេទេញោម បានសេដ្ឋីអស់ទ្រព្យសម្បត្តិទៅជីកទៅបានបន្តិចយកមកប្រើបាន អីអស់ចាមិនដឹងនៅភូមិណា អូបើនៅដុំនេះដេកលក់ទេម្ចាស់ផ្ទះ។ បើមិនងាប់ខ្លួនក៏មិនដឹងងាប់ស្អីដែរឲ្យតែជីកបានចេះប៉ុន្តែវាមានហេតុចេះទៀតណាញាតិញោមអ្នកដែលជីកបានតើគាត់អ្នកទៅយកបានតើគាត់បើអ្នកមិនមែនគាត់ទៅយកមកដុំដីហើយណែវាទៅយើងអញ្ចឹងវិញញាតិញោមតែបើគាត់ទៅយកដឹងតែមាសហើយឃើញទេញាតិញោមដឹងតែមាសហើយរួមរស់ជាមួយនឹងភរិយាហ្នឹងរហូតបានដល់កូន2នាក់បានដល់កូន2នាក់គាត់កើតចិត្តមួយនឿយណាយគិតថាបំណងរបស់ខ្លួនថានឹងបួសតាំងតែពីក្មេងមកតាមលោកម្ចាស់មហាកច្ចាយនៈលោកប្រាប់មកតែឥឡូវមកលងខ្លួនរហូតដល់កូនពីរអញ្ចឹងខ្ញុំនឹងចេញទៅបួសប៉ុន្តែឲ្យអ្នកបម្រើក្នុងផ្ទះដើររអ្នកណាដែលមានមាសមកផុសក្រោយផ្ទះ80ហត្ថនៅក្នុងចម្ពោះទ្វីបនេះបើរកបានជួបនឹងមានមែននឹងទៅបួសហើយបើតែរកបានអត់ទៅទេតាំងចិត្តចឹងអ្នកបម្រើនៅផ្ទះដើរចេញពីតកសិលាមកសាប់មកដល់រាជក្រឹសសួរនាំចុះឡើងគេថាមេនកសិទ្ធិហើយមេនកសិទ្ធិក៏មានដែរណាញោមសិតតែមហាបុណ្យណាចាំមើលថ្ងៃណាទំនេរទេរឿងហ្នឹងម្ដងទៀតទេរឿងមេនកសិទ្ធិថ្ងៃនេះរវល់ហើយរវល់រឿងនេះហើយមេនកសិទ្ធិណាសម្បូរបុណ្យណាញោមមេនកសិទ្ធិផុសខាងក្រោយផ្ទះដូចគ្នាអញ្ចឹងហើយមិនមែនផុសតែត្រឹមមាស80ហត្ថហ្នឹងទេទ្រព្យសម្បត្តិដែលប្រើប្រាស់ទាំងអស់កើតដោយបុណ្យចឹងបានអ្នកបម្រើប្រាប់ត្រឡប់ទៅវិញទៅតកសិលាវិញថាបបិទ្ធលោកសេដ្ឋីម្នាក់ឈ្មោះមេនកសេដ្ឋីមិនមែនក្រទេលោកម្ចាស់ហើយមានជាងលោកម្ចាស់ទៅទៀតអូល្អហើយចឹងយើងនឹងចេញបួសបានហើយមានគេមានជាងយើងហើយឥឡូវចង់ដឹងមួយទៀតយកអាសម្ពុតកម្ពុលដែលតម្លៃ100,000កបណៈសម្ពុតនេះអ្នកក្រមិនអាចនរណាប្រើបានទេទាល់តែមហាសេដ្ឋីចាំមើលតើមានមហាសេដ្ឋីណាដែលមានសម្ពុតតម្លៃ100,000ហើយអ្នកបម្រើទៅរកទៀតណាដើរទៅដល់ចិត្តរាជក្រឹសហ្នឹងចិត្តផ្ទះជោតកសេដ្ឋីញោមដែលលើពនាមឈ្មោះជោតកសេដ្ឋីដែរចាំមើលថ្ងៃណាទំនេរទេរឿងហ្នឹងមួយទៀតប៉ុន្តែបាច់ទំនេរឲ្យញោមវាយឈ្មោះជោតកសេដ្ឋីជួនកកដានិយាយទៅចេញហើយម៉ែនិយាយហើយរឿងហ្នឹងនោះអញ្ចឹងគាត់ក៏ធ្វើជាការសម្ដែងនៅក្បែរផ្ទះជោតកសេដ្ឋីហ្នឹងពួកព្រាហ្មណ៍ប្រមាណអ្នកដែលយកសម្ពុតទៅមិញហ្នឹងណាញោមនាំគ្នាក៏អស់មកដុតអ្នកបម្រើនៅផ្ទះជោតកសេដ្ឋីហ្នឹងឃើញក៏សួរណែព្រាហ្មណ៍ឯងប្រុងដុតអីហ្នឹងនៅផ្លូវហ្នឹងណាលោកព្រាហ្មណ៍ឯងខ្ញុំលោកសេដ្ឋីខ្ញុំចដិលសេដ្ឋីនៅតកសិលាឲ្យខ្ញុំយកសម្ពុត100,000នេះដើរលក់ហើយឥឡូវនេះគ្មានណាហ៊ានទិញវាថ្លៃពេកអញ្ចឹងវាលក់ក៏វាមិនដាច់ហើយបើទុកទៀតខ្លាចចោលប្លន់វាដុតចោលហ្មងក៏អស់ដើម្បីដុតដល់លពងរៀបចំដុតនេះទៅប្រាប់ជោតកសេដ្ឋីជោតកសេដ្ឋីថាកុំឲ្យដុតប្រាប់គាត់ហ្នឹងទៅដែលយើងទិញជោតកៈឲ្យ100,000ឲ្យអ្នកបម្រើក្នុងផ្ទះហ្នឹងទិញ100,000ហើយមិនមែនយកប្រើខ្លួនឯងទេណាយកទៅឲ្យនាងទាសីនៅក្បែរផ្លូវចូលដល់ពេលទាសីទទួលបានសួរថៃបានលោកឯងយកឲ្យខ្ញុំតែលោកសេដ្ឋីថាទិញឲ្យនាងទេខ្ញុំម៉ាយតែខ្ញុំខុសអីអាឲ្យថ្លៃពេកខុសអីហ្មងបើស្អប់ខ្ញុំសេដ្ឋីអាចជេរខ្ញុំបានអាចវាយខ្ញុំបានតែលោកសេដ្ឋីយកសម្ពុតដែលមានតម្លៃដល់100,000ឲ្យខ្ញុំនេះដូចជាមានអារម្មណ៍តែលោកសេដ្ឋីស្អប់ខ្ញុំរឿងអីហើយបានទៅជួបសេដ្ឋីថាយើងអត់មានស្អប់នាងទេប៉ុន្តែគិតថាសម្ពុតនេះវាតម្លៃវាធូរថ្លៃដែរបើនាងមិនប្រើយកទៅដាក់កន្លែងផ្លូវឡើងទៅទុកជូតជើងទៅណែព្រាហ្មណ៍ប្រមាណអ្នកលឺអូ100,000គេយកជូតជើងចឹងមានយើងសេដ្ឋីយើងទៀត។ បើមួយសែនហើយគេយកទៅជូតជើងឲ្យទាស័យគេជូតជើងសោះអញ្ចឹងលោកសេដ្ឋីយើងមិនទៅមានជាងចូលតកសេដ្ឋីត្រឡប់ទៅវិញទៅប្រាប់បើពិតលោកសេដ្ឋីហើយសេដ្ឋីម្នាក់ឈ្មោះចូលតកៈនោះទិញអារបស់យើងមួយសែនហ្នឹងឲ្យទាស័យជូតជើងអស់អញ្ចឹងគេមានជាងអញ្ចឹងចាប់ពីថ្ងៃនេះទៅយើងឈប់សាកល្បងហើយយើងចេញទៅបួសហើយមុននឹងចេញទៅបួសញោមអើយញាតិញោមទៅបួសហើយណាតែទៅបួសចិត្តចប់មុននឹងចេញទៅបួសហៅកូនពីរនាក់មកផ្ដាំផ្ញើកូនបងនិងកូនប្អូនប្រាប់តាកូនណាទ្រព្យទាំងអស់កូនអាចរស់បានហើយមើលម៉ែកូនឯងផងហើយបើខ្វះទ្រព្យសម្បត្តិកូនឯងនេះយកចប់ជីកយកទៅច្រិតបន្តិចទៅសាប់ឲ្យអាកូនបងទៅច្រិតតេះមើលញោមឲ្យទៅច្រិតមកអត់បានមាសបានដីចឹងឲ្យអាប្អូនម្ដងអាប្អូនទៅច្រិតសាប់បានមាសអត់បានដីឃើញទេញោមកុនទៀតរឿងនេះកុនទៀតអាបងឆ្ងល់ទៀតហើយមិនអាប្អូនបានអាបងបានណែឥឡូវញោមត្រូវចាំរឿងនេះសិនស្តុបចោលត្រឹមនេះសិនណាញោមណាញោមស្តុបចោលត្រឹមហ្នឹងសិនណានៅពេលដែលគាត់ទៅបួសមិនយូរប្រមាណគាត់បានសម្រេចជាព្រះអរហន្តឈ្មោះតែជាដិលថេរៈដែលបានសម្រេចព្រះអរហន្តផលដែលអាត្មាថាភិក្ខុសង្ឃមកនិយាយគ្នានៅសាលាធម្មសភានោះដូចមិនសមដល់មហាសេដ្ឋីដល់ព្រះអរហន្តបែរទៅជាកើតកូនទាស័យគេបដែតទឹកទៅវិញដូចមិនសមហ្នឹងណាញោមដូចមិនសមបងនិយាយគ្នាថាវាមិនសមតែវាមិនសមអាកូនបងជីកបានដីអាកូនប្អូនជីកបានមាសដូចមិនសមដូចមិនសមបងនិយាយគ្នាអញ្ចឹងលោកសន្ទនាគ្នាហ្នឹងព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គនិមន្តមកដល់ព្រះអង្គសួរមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយសន្ទនាគ្នារឿងអីហ្នឹងហ្នឹងហើយសួរអញ្ចឹងអាត្មាសួរញោមទូចដែរញោមទូចសន្ទនាគ្នារឿងអីញោមសន្ទនាគ្នារឿងបច្ច័យហ៎ហ្នឹងនេះព្រះសួរភិក្ខុសង្ឃណាមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយសន្ទនាគ្នារឿងអីបបិទ្ធព្រះអង្គសន្ទនារឿងចដិលភិក្ខុព្រះអង្គមានស្ដុកស្ដំព្រះអរហន្តសម្រេចធម៌ទៀតតែហេតុអីបានមកគេយកបដែតទឹកយកអីមកទៅណាត់តណែងអញ្ចឹងបើភាសាក្នុងវត្តអារាមគេនិយាយតែមិនក៏ទីណាត់ទីនេសារតេមកតន្ទីបាទដូចវាមិនសមហើយចុះកូនបងព្រះអង្គកូនបងច្រិតទៅបានដីកូនប្អូនច្រិតមិនបានមាសមិនដឹងរឿងអីព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ធម្មនាលភិក្ខុទាំងឡាយសមហើយណែគេនេះព្រះអង្គថាសមលោកថាមិនសមព្រះអង្គថាសមណែនេះញោមចឹងសមដល់ញោមទូចសមហើយសមណាស់សមហើយអញ្ចឹងភិក្ខុទាំងឡាយឆ្ងល់សូមព្រះអង្គមេត្តាអរតនីលើករឿងរ៉ាវរបស់ចដិលភិក្ខុផងខ្ញុំព្រះអង្គចង់ដឹងមិនបានរឿងទៅវាអញ្ចឹងបានព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងទៅទៀតណាញោមណាទៅតាមអាត្មាទៀតណាលឺហ៎អតោះទៅមុខទៅក្រោយវិញកាលកន្លងទៅហើយឃើញទេនេះព្រះអ្នកសម្ដែងណាញោមណាញោមព្រះសម្ដែងកាលនោះចដិលហ្នឹងកើតជាជាងមាសញាតិញោមកើតជាជាងមាសចដិលហ្នឹងណាចដិលមិញកើតជាជាងមាសហើយកាលនោះព្រះមហាកស្សបៈពុទ្ធពនាមកស្សបៈព្រះអង្គទៅតែបរិនិព្វានថ្មីគេត្រូវសង់ចេតិយសង់ចេតិយហ្នឹងចេតិយធ្វើជាមាសហ្នឹងញោមធ្វើជាមាសសុទ្ធចឹងបានចេតិយនេះសមាសសុទ្ធនេះមាសសុទ្ធប៉ុន្តែយើងបាញ់ឆ្នាំបាទមាសសុទ្ធដូចគ្នា 90000 ដុល្លារលើហើយបើគិតជាមាសក៏មិនធម្មតាដែរញោមណាមនុស្សទាំងឡាយដើរសំមាសដើររែងគៀសមាសដើម្បីកសាងចេតិយតម្កល់ព្រះសារីរិកធាតុរបស់ព្រះមហាកស្សបៈ ព្រះកស្សបៈយើងពុទ្ធណា មិនមែនព្រះកស្សបៈប្រធេរៈទី3ក្នុងសាសនានេះទេ ព្រះកស្សបៈមុនពុទ្ធយើងណា កកសន្ធោកោនិកមនោប្រកាសបោ ប្រកាសបៈហ្នឹងមិនដល់ពុទ្ធសាមណៈគោដម យល់ទេញាតិញោម? យល់ទេ? ចឹងកាលមុនពុទ្ធត្រាស់ដឹងមួយអង្គ គឺពុទ្ធពនាមកសបៈ គេដើររែងអង្គាសមាសយកធ្វើចេតិយ។ បរោះម្នាក់ដើររែងអង្គាសតាមផ្ទះនេះ គេចូលមាស1គីឡូនេះ ក៏កន្លះគីឡូនេះ មួយតម្លឹងនេះ មួយជី គេចាយនឹងមាសហ៎ ដើររែងអង្គាសមាសស្រាប់តែហើយ បានគ្រប់ចំនួនហើយ ក៏មកអញ្ជើញជាងមាស ដើម្បីទៅស្ថាបនាវិចិត្ររចនាចេតិយហ្នឹង។ ចៃដន្យជាងមាសហើយប្រពន្ធគាត់ពងឆ្លោះគ្នាញោម អាអ្នកគេទៅអញ្ជើញហ្នឹង ទៅអញ្ជើញចំអាគេពងឆ្លោះគ្នា ញោមអើយ ហើយតែគេឆ្លោះគ្នាអារម្មណ៍ល្អដែរ អត់ពងខឹងប្រពន្ធ អើលោកមេជាងហើយកុំអាលឆ្លោះគ្នាអី ខ្ញុំសុំនិយាយរឿងជួយធ្វើកន្លែងដាក់ប្រសាស្តាគ្រូរបស់យើងខ្ញុំបរិនិព្វានហើយ នេះថាហ្មងទៅរយណាទៅដែរ គ្រូឯងសោះមកអំពុលទុក គេពងឆ្លោះគ្នា យកទៅចោលទឹកប៉ុណ្ណឹងសោះ ថាស្លាប់ហើយក៏ទើសគេទៅឯងម្លេះ នេះញោម ញោមទោសៈកើតមាននេះ ទោសៈហ្នឹងកើតមកអញ្ចឹង ថាឲ្យគេយកឆ្អឹងព្រះយកចោលក្នុងទឹកទៅ ស្លាប់ហើយមកអំពុលទុក អានេះពងខឹងណា បាននាងប្រពន្ធតណែបង បងឯងខឹងតែខ្ញុំទេណា ចង់ជេរជេរ ចង់វាយវាយខ្ញុំ មករឿងអីទៅខឹងព្រះ ព្រះបរិនិព្វានហើយ គេខំដើរប្រមូលមាស ខំប្រមូលអីសពគ្រប់ គេយកទៅធ្វើចេតិយដើម្បីតម្កល់ធាតុព្រះហើយ ចុះបើឯងមិនទៅខឹងតែខ្ញុំ មិនទៅដៀលទៅថាឲ្យដល់ព្រះ បាបកម្មធ្ងន់ណាស់ណា។ គិតមែន ប្រពន្ធប្រាប់លែងឆ្លោះ ប្រពន្ធអោអញខុសមាត់ហ្នឹង មិញនេះខុស សុំទោស អ្នកគេដើរប្រមូលហ្នឹងថានឹងរៀបចំធ្វើហើយ ចង់អបបាត់មាត់បាត់កនឹងវិញណា វាមានអារម្មណ៍មួយទៅមិនគួរណាទៅថាឆ្អឹងព្រះអញ្ចឹងណាញោមណា។ អញ្ចឹងក៏ធ្វើហើយ ធ្វើសពគ្រប់ហើយ ចង់សងគុណ រៀបចំតាក់តែងផ្កា ផ្កាភ្ញីហ្នឹង ចាក់ផ្កាហើយ រៀបចំបូជានៅមុខបច្ចេកដីតម្កល់ព្រះសរីរិកធាតុរបស់ព្រះមហាកស្សបៈនៅទីបច្ចេកដីហ្នឹង។ គាត់ខំតាក់តែងធ្វើហើយ គាត់មិនអស់ចិត្តទេ គាត់ខ្លាចអត់បានបុណ្យ ព្រោះអាពាក្យហ្នឹងវាដូចលុបបាត់ទៅ ចឹងគាត់តាក់តែងផ្កា គាត់តាក់តែងបូជាប្រទីបនៅមុខចេតិយហ្នឹង។ កូនគាត់មាន2នាក់ គាត់ប្រមូលអាកូនបង កូនឯងជួយពុកទៅអី ពុកធ្វើជាងផងធ្វើអីផង អត់មានពេលចាក់ផ្កាចាក់ភ្លើងចាក់ទៀនអីដើម្បីបូជានៅកន្លែងព្រះសក្យមនីចេតិយ។ កូនច្បងគេថាកំហុសឲ្យឯងទេ ឲ្យឯងហ្នឹងអ្នកថាឲ្យឯងធ្វើទៅ ខ្ញុំមិនបានជួយឲ្យឯងទេ ព្រោះឲ្យឯងដែរអ្នកមាត់ថា ឥឡូវដល់ខុសមាត់ស្លន់ស្លោឲ្យគេជួយហ៎ ឲ្យឯងធ្វើទៅ ធ្វើទៅ ខ្ញុំអត់ធ្វើទេ ខ្ញុំមិនទៅពលទុកមួយឲ្យឯងទេ ឲ្យឯងធ្វើទៅ។ ក៏ទៅនិយាយមើលកូនបង កូនបងថាអីទេ ឲ្យចាំខ្ញុំជួយធ្វើ ឥឡូវឲ្យឯងទៅឆ្នៃទីបច្ចេកដីហ្នឹង ក្បាច់រចនាឲ្យធ្វើឲ្យស្អាតទៅ ចាំខ្ញុំរៀបចំមកអស់នេះទៅ ដើម្បីបំណងបំពេញទឹកចិត្តរបស់ឪដែលរៀបចំបូជាថ្វាយព្រះសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធ។ ញាតិញោមអើយ អើយញាតិញោម កូនបងមិញអត់ព្រមជួយ កូនបងជួយមែនទេញោម? ជួយរៀបចំការ ជួយរៀបចំប្រទីប ជួយចិត្តឆ្នៃមាសនឹងយកទៅបូជាកន្លែងព្រះសារីរិកធាតុ ធ្វើដោយចិត្តសបាយណា ចិត្តពេញចិត្តណា រីករាយណា តែដោយគិតតែកំហុសខ្លួន គឺដោយពាក្យសម្ដីមាត់ដែលនិយាយ គ្រូរបស់លោកឯងគ្រប់គ្នាសោះអំពុលទុកអី យកទៅចោលទលេអស់ទៅ តែហើយប្រពន្ធថាអញ្ចឹងភ្ញាក់ព្រឺត អូអញថាខុសព្រះតានេះ ព្រះខុសចឹង មាត់ហ្នឹងអត់មានគម្របទេណា ហាគិតផងណាញោម ឬអីញោម មុនហាមុនអីគិតទៅ កែលោកកន្លោះកន្លោះទៅវាផ្្លាត់ចឹង។ មានវិបដិសេរីអារឿងមាត់នឹងរហូតតែបុណ្យបានធ្វើហើយបូជាសពគ្រប់នៅមុខបច្ចេតីនៃព្រះសម្មាសម្ពុទ្ធកស្សបៈកុសលនឹងវាឲ្យផលអកុសលក៏ឲ្យផលវាអត់បាត់ទេស្លាប់ទៅកើតជាតិក្រោយទៀតគេយកចោលចឹងចោលនៅទលេរហូតចោលទឹករហូតហើយមិនមែនចោលទៅមកលើចោល7ជាតិអីណាញោមញោមចោល7ជាតិអីតាក៏កើតមកគេយកចោលដល់បរែទឹករហូតចឹងព្រោះថាឲ្យឆ្អឹងព្រះមិញថាចូលបើស្លាប់ទៅមកអំពល់ទុកគេអីគ្រូលោកឯងហ្នឹងយកទៅចោលទឹកទលេអស់ទៅមានណាកើតមកយកចោលទលេរហូតគេបដែទឹករហូតចឹងមាត់ហ្នឹងអាត្មាផ្ដាំញោមមកគេលោកផ្្លាត់អីណាកុំផ្្លាត់មាត់ណាលើអីញោមណាឆ្លោះតែឯងឆ្លោះទៅបើលោកបិណ្ឌបាតអីកុំខឹងលោកណាញោមណាហើយបើឆ្លោះប្តីឆ្លោះប្រពន្ធឯងឲ្យលឺទៅលោកលឺឆ្លោះក៏មិនហ៊ានទៅបិណ្ឌក្បែរហ្នឹងដែរដើរវៀងហើយបែរណាប្តីប្រពន្ធវាឆ្លោះគ្នានៅចកុកមុខផ្ទះហ្នឹងដែរទេខ្ជិលហ៎ខ្លាចគេលោញោមបាបចឹងចឹងបើមាត់កអីមាត់ឲ្យល្អលឺអីញោមហ្នឹងមាត់ឲ្យល្អទៅដល់ពេលកើតមកក្នុងសម័យពុទ្ធសាសនាព្រះសមណគោតមហ្នឹងបានកើតជាចដិលឃើញគេយកបដែតទឹកចោលទៀតទេញោមបដែតចោលតែជាបុណ្យកុសលគាត់វាច្រើនយកទៅណាក៏គេស្រឡាញ់គាត់យកទៅណាគេស្រឡាញ់គាត់ហើយគាត់តែទៅលក់នៅផ្សារសោះផ្អើលអស់អ្នកទិញទៅញាតិញោមមានវិភាគខុសគ្នាទេអ្នកខ្លះលក់ដូចគ្នាអាត្មាមានកូនសិស្សអាត្មាគេទៅលក់ដីឡូច្រើនណាចាប់បាដុកចាប់បញ្ញាគេទៅសឹកទៅគេទៅលក់ដីឡូអាខ្លះចូលទៅវាលំឆុងហ្មងលក់វាមិនដាច់ដល់អាកូនសិស្សខ្លះទៅវាលក់ដាច់គេថាមាន page live ដូចគ្នាហ្នឹងគ្រូ page live បុះ page អីហ្នឹងដូចគ្នាអាមួយបុះដែរស្អីដែរវាអត់ដាច់អាមួយដាច់ប៉ុនវាខុសគ្នាចឹងទេរឿងហ្នឹងឲ្យកូនសិស្សស្ដាប់មកវាប៉ុនដែរណាលក់ដាច់ណាមែនទេញោមចឹងបានថាពេលខ្លះអាស្រ័យលើប៉ុនដែរចឹងញោមទូចហើយកូនចៅយើងសាងប៉ុនហ្នឹងបានធ្វើចេតិយមាសប៉ុណ្ណឹងហើយបុណ្យរបស់យើងខ្ពស់ហើយទោះបីមិនដាក់ធាតុព្រះសម្មាសម្ពុទ្ធក៏ដាក់ធាតុលោកឪពុកយើងដែរព្រះដែរព្រះអរហន្តសម្រាប់កូនចៅដែរមែនទេញោមណោះហ្នឹងហើយយាយទូចចឹងដែរថ្ងៃក្រោយទៅក៏គេមិនទុកចោលណាដែរគេដាក់ហ្នឹងហើយចាំទុកទៅណាយាយទូចមិនដាក់ទំនាយទេណាប៉ុន្តែមុនក្រោយអាត្មាជឿនៅហ្នឹងហើយនៅហ្នឹងអត់នៅហ៎ហ្នឹងហើយប៉ុនកុមារមកភ្លាមចាំមើលប្រហែលជាខ្ទង់40ឆ្នាំអីទៀតទៅហើយបើលោកគ្រូសក្រាចអីលោកសុគតទេឲ្យនៅនឹងខ្លះទៅអីបាច់ធ្វើចេតិយទេព្រះអង្គហើយបើចេតិយមិនដឹងឡើងធ្វើមិនលុយទេសុំគាត់ទៅតំណនៅក្បែរលើបានទេណោះបាទអញ្ចឹងណាញោមដល់ពេលអកុសលឲ្យផលគេនេះតែមាត់ប៉ុណ្ណឹងមិនដែលប្រសែតទៅមណាមណីអញ្ចឹងយើងវិភាគមើលបើបុណ្យពងធ្វើដែរខំធ្វើដែរមិនក៏មិនព្រមឲ្យអំពើល្អអញ្ចឹងយើងមើលចដិលរឿងចដិលហ្នឹងសិនហើយយើងវិភាគរឿងយើងសិនកូនពីរនាក់ចែកទ្រព្យឲ្យកាន់ចាប់ជីកអាកូនបងឲ្យទៅជីកបានដីតែអាកូនប្អូនទៅជីកបានមាសដោយសារបងកាមុនបបុលធ្វើវាអត់ព្រមធ្វើឲ្យឯងអ្នកថាឲ្យឯងធ្វើទៅកំហុសឲ្យឯងតាហើយដល់អាប្អូនគេថាមិនអីទេខ្ញុំជួយជីកប្អូនបានរហូតឃើញទេញោមចឹងគេបបុលកុំខានណាហើយបើគេបានកុំអឬអីញោមបើគេចាក់គេទុយលេខត្រូវស្អែកកុំចាក់ទៀតទេប្រយ័ត្នចាញ់ណាហើយបើគេបានអីហូបក៏ហូបទៅណាបើគេបានបុណ្យណាទៅបុណ្យគេទៅណាបើថាអត់តាន់មានបុណ្យទេអត់ឃើញបានបុណ្យទេកុំអពេកណាចាំមើលថ្ងៃណាមានបុណ្យទៀតចាំធ្វើទៀតហើយបើគេពងចាក់ត្រូវឯងនេះភ្លុកទៅចាក់គេដែរស៊ីខ្ទេចខុសព្រាតណាញោមណាហ្នឹងអញ្ចឹងអាត្មាលើកឡើងខាងដើមបាញ់មិញថាខ្លះគេធ្វើបុណ្យតែអកុសលឲ្យផលមើលទៅដូចបុណ្យអត់ជួយអញ្ចឹងអ្នកខ្លះធ្វើបាបតែបុណ្យគេឲ្យផលគេសុខរហូតមើលទៅដូចធ្វើបាបដូចបាបជួយតែមិនមែនទេអតីតកាលវាផ្សំខុសគ្នា ឬទេញោម? ញាតិញោមយល់ទេហ្នឹងចឹងយើងកុំបាច់មកមានវិបដិសេរីអីចុះដូចចដិលហ្នឹងមិនក៏អាព្រះអរហន្តផងមានផងមិនក៏យកបដែតទឹកយើងដឹងហេតុផលហើយវាសំណាស់កើតទៅវាសុកណាស់មិនគេយកបដែតទឹកមានហេតុផលហើយមែនទេញាតិញោមណាចឹងញាតិញោមក៏ដូចគ្នាដែរសូមអនុមោទនាមួយម៉ោងលើសបន្តិចបាត់សូមទោសញោមលើស4នាទីថែមឲ្យបន្តិចបាទថាម៉េចអើលើសហើយលើស4ហើយ4នាទីហើយប៉ណ្ណឹងចោះណាញោមណាយកហើយការសំដែងធម៌ទេសនាប្រមាណប៉ុណ្ណេះលើសលោះខ្វះខាតយ៉ាងណាសូមអស់លោកសប្បុរសខន្តីអភ័យទោសប្រគេនជូនបុណ្យប្រគុណម្ចាស់ពុទ្ធបរិស័ទទាំងអស់បានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គបានត្រាស់ជាមួយនឹងព្រះអានន្ទថានិពុតេលោកនេតមហិសម្ពុទ្ធេអគ្គបុគ្គលេបដិមាពោធិរុក្ខាចៈធោបាចៈចិនធាតយោអិមានិចតុរាសីតិសហស្សធម្មខន្ធានិអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គត្រាស់ជាមួយអានន្ទអញ្ចឹងថាអំណោះឥតពីតថាគតទៅមានវត្ថុតាង5យ៉ាងតំណាងតថាគតថ្វាយបង្គំមួយណាក៏បានដែរបដិមាចៈគឺព្រះពុទ្ធរូបមួយឃើញទេពោធិរុក្ខាចៈដើមពោធិព្រឹក2ធោបាចៈធោបាចៈហ្នឹងព្រះសទ្ធុឬព្រះចេតិយហ្នឹងព្រះសទ្ធុឬព្រះចេតិយហ្នឹង3ចិនធាតយោចៈគឺព្រះសារីរិកធាតុនៃព្រះពុទ្ធជនស្រីឃើញទេ4អិមានិចតុរាសីតិសហស្សធម្មខន្ធានិទី5ហ្នឹងគឺព្រះធម៌ទាំង 84000 បឋមខណ្ឌហ្នឹង5គ្រប់5ហ្នឹងញោមគ្រប់ហ៎មានលើសមានខ្វះហ៎បាទអញ្ចឹង5យ៉ាងហ្នឹងនៅពេលដែលមិនមានព្រះវត្តមានព្រះសម្មាសម្ពុទ្ធដែលព្រះអង្គទ្រង់បរិនិព្វានទៅគឺមានវត្ថុតាង5យ៉ាងនេះដែលជាតំណាងឲ្យសាសនាតំណាងឲ្យព្រះសម្មាសម្ពុទ្ធជាម្ចាស់ចុះបើយើងសង្កេតមើលបច្ចុប្បន្ននេះដែលយើងថ្វាយបង្គំរាល់ថ្ងៃនេះណាញោមហាក់បីដូចជាយើងភ្លេចរឿងថ្វាយបង្គំចេតិយនឹងមួយចូលអារាមថ្វាយបង្គំតែព្រះទេព្រះហ្នឹងព្រះអីព្រះពុទ្ធរូបព្រះពុទ្ធរូបហ្នឹងតំណាងរូបព្រះអង្គមិនចឹងហ៎ញាតិញោមតំណាងរូបព្រះអង្គតែព្រះអង្គថាត្រាស់ថាមិនមែនតែមួយហ្នឹងទេមានដល់ទៅ5ម្នោះមែនទេញោមមានដល់5ទី1ព្រះពុទ្ធរូបទី2ដើមពោធិព្រឹក្សទី3ព្រះសារីរិកធាតុទី4ចេតិយទី5ពធកត្រៃបីដកតែញាតិញោមដែលថ្វាយបង្គំចេតិយដែរដែលដែររាល់ថ្ងៃដែរដែរចឹងអាត្មាលើកឡើងថាញោមហាក់ដូចជាភ្លេចតំណងថាភ្លេចមែនទេមែនទេញោមបាទអត់ទេនិយាយពីយើងអត់មាននិយាយចេតិយអត្តរឹសទេបាទអានេះគាត់ឲ្យយើងវិភាគណា យ៉ាងគេវិភាគទេថា5យ៉ាងហ្នឹងតើវត្ថុ5យ៉ាងដែលព្រះអង្គប្រសិដ្ឋានទុកហ្នឹងញាតិញោមគោរពបានអីខ្លះហើយហើយមនុស្សយើងដែលច្រើនឃើញឧទាហរណ៍ទេណាស្មាឧទាហរណ៍បើចូលវត្តភ្លាមញោមអត់អាចរកចេតិយរកដើមពោធិ៍ទេមែនទេញោមគឺទៅរកពុទ្ធរូបមុនហើយមែនអត់ញោមហ្នឹងហើយអញ្ចឹងយើងមើល5យ៉ាងនេះមិនមែនថាខុសទេតែព្រះអង្គដែលថ្វាយបង្គំណាមួយក៏ជាតំណាងព្រះសម្មាសម្ពុទ្ធនិងព្រះសាសនានឹងដែរប៉ុន្តែគ្រាន់ថាបើយើងនិយាយពីវត្ថុ5យ៉ាងហ្នឹងអ្វីដែលញាតិញោមចាប់អារម្មណ៍ជាងគេគឺព្រះពុទ្ធរូបនិងព្រះសារីរិកធាតុហ្នឹងមែនទេញាតិញោមហ្នឹងហើយចុះបើសិនជាសួរឆ្លើយតបទៅញោមវិញសួរទៅញោមវិញថាក្រោយពេលដែលម្ដាយជាទីស្រឡាញ់របស់យើងស្លាប់បាត់តើគាត់ទុកអ្វីខ្លះសម្រាប់យើងអនុស្សាវរីយ៍ដើម្បីឲ្យយើងបានគោរពបានបូជាគាត់ហើយញោមឆ្លើយថាម៉េចទុករូបថតទុកអីទៀតទុកធាតុហើយទុកអីទៀតសល់អីក៏សល់ដែរមែនទេញោមទុកអញ្ចឹងបើយើងវិភាគទៅលើចំណុចនេះព្រះពុទ្ធជាព្រះរបស់ពុទ្ធបរិស័ទម៉ែឪជាព្រះរបស់កូនទុករបស់ទាំងអស់ហ្នឹងគឺហាក់បីដូចជាម៉ែជាឪយើងនៅជាមួយយើងរាល់ថ្ងៃឧទាហរណ៍ព្រះធាតុរបស់គាត់ឃើញទេញោមចុះសួរថាព្រះសារីរិកធាតុរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ញាតិញោមឃើញសាទរដែរជ្រះថ្លាដែរចង់ឃើញដែរចង់នេះចិត្តរបស់ពុទ្ធបរិស័ទចង់ឃើញរូបតំណាងព្រះសម្មាសម្ពុទ្ធគឺព្រះធាតុព្រះអង្គចុះឧទាហរណ៍គេអ្នកកាន់សាសនាផ្សេងមិនមែនពុទ្ធទេព្រះអាឡោះអ៊ីស្លាមព្រះយេស៊ូគ្រីស្ទព្រះអីផ្សេងគេឃើញធាតុព្រះអង្គក៏គេមិនឲ្យតម្លៃគោរពថានេះជាធាតុដែលគោរពបដិបត្តិអីដែរមែនទេញោមតែអ្នកដែលឲ្យតម្លៃគឺពុទ្ធបរិស័ទឆ្អឹងម៉ែយើងឆ្អឹងឪយើងដូចគ្នាណាបើឲ្យអ្នកដតីគេឲ្យតម្លៃគេមិនឲ្យតម្លៃទេជឿទេញោមអ្នកដែលឲ្យតម្លៃគឺកូនយើងចៅយើងមែនអត់ញោមហើយអ្នកដែលឲ្យតម្លៃអ្នកមកធ្វើចេតិយនេះអត់មានអ្នកណាមកធ្វើឲ្យទេណាកូនយើងចៅយើងធ្វើឲ្យអញ្ចឹងយើងដើរតួជាកូនយកធាតុរបស់ព្រះរបស់យើងយកមកតម្កល់ទុកទីដ៏សមគួរគ្មានអ្នកណាគេមកខ្វល់មួយយើងទេមែនទេញោមណោះណាញោមណោះហើយកូនយើងចៅយើងទាំងអស់ត្រូវចាំថាបើធាតុពុទ្ធបើវត្ថុតាងតំណាងសាសនាគេគោរពបដិបត្តិគេស្រឡាញ់បូជាគ្រប់គ្នាកូនយើងចៅយើងក៏មិនគួរក៏បីទុកធាតុម្ដាយធាតុឪពុកឬទុកឆ្អឹងគាត់ប្រៀបដូចជាឆ្អឹងគោឆ្អឹងឆ្កែឆ្អឹងពពែនោះក៏ទេដែរមែនទេញាតិញោមណាបើយើងនិយាយពីវត្ថុដែលវាមានវិញ្ញាណនិងអត់វិញ្ញាណឆ្អឹងហ្នឹងអត់មានវិញ្ញាណទេហើយបើប្រៀបឆ្អឹងហ្នឹងទៅឆ្អឹងគោក៏វាអត់វិញ្ញាណដូចគ្នាហើយបើពេលដែលយើងស្លាប់ហើយគេដុតយើងគេបូជាយើងហើយសល់ឆ្អឹងមកកញ្ចប់យាយដែលឈ្មោះក្នុងឆ្អឹងហ្នឹងតែយាយហ្នឹងដឹងតែឆ្អឹងគាត់អត់ទេគោពេលដែលយើងហូបសាច់ហើយសល់ឆ្អឹងតែគោវាដឹងឆ្អឹងវាអត់វាអត់ខុសគ្នាទេវាដូចគ្នាឆ្អឹងតែអ្វីដែលពិសេសខុសពីឆ្អឹងគោគឺគាត់ជាអ្នកមានគុណលើយើងហើយយើងជាកូនរបស់គាត់ ហៅថាផ្ដល់នៅធម្មសញ្ញាឲ្យយើងធម្មសញ្ញាសញ្ញាដឹងល្អដឹងអាក្រក់ដឹងខុសដឹងត្រូវសត្វអត់មានផ្ដល់ធម្មសញ្ញាទេណាញោមណាញោមអត់មានទេអត់មានទេសត្វអត់មានផ្ដល់ធម្មសញ្ញាឲ្យទេគ្រប់សត្វញោមចំណាំមើលអត់មានធម្មសញ្ញាទេមានតែសត្វមួយទេនៅលើលោកនេះគឺសត្វមនុស្សមានធម្មសញ្ញាសត្វមនុស្សមានធម្មសញ្ញាពិសេសទៅបានពុទ្ធព្រះអង្គត្រាស់ថាបុគ្គលណាបានកើតជាមនុស្សគឺជាអ្នកមានលៀបសំណាងក្រៃលែងណាញាតិញោមញាតិញោមអើយសំណាងក្រៃលែងចុះមិនបានព្រះអង្គថាចុះសត្វទាំងឡាយកើតមកដូចជាសត្វគោមានសំណាងក្រៃលែងអត់ទេព្រោះសត្វគោអត់មានសំណាងអីទេព្រោះអត់មានធម្មសញ្ញានេះញោមហើយអាត្មាហើយញោមយើងមានធម្មសញ្ញាដូចគ្នាណាញោមណាសំណាងទី1យើងស្គាល់បុណ្យទី2យើងស្គាល់បាបគោក្របីឆ្កែឆ្មាអត់ស្គាល់បុណ្យស្គាល់បាបអត់ស្គាល់គុណអត់ស្គាល់ទោសអត់ស្គាល់ល្អអត់ស្គាល់អាក្រក់មើលអត់ធម្មសញ្ញាអញ្ចឹងញោមអត់ស្គាល់អីទាំងអស់ញោមអើយអាហ្នឹងអត់ធម្មសញ្ញាណាអត់ស្គាល់ទេឥឡូវយើងមើលមាន់ឥឡូវយើងក្រៅវិភាគមាន់សិនមាន់បើសិនជាកើតមកមេវាបដាក្រុកវាចិញ្ចឹមថែរក្សាកូននឹងឈ្មោលទេដល់វាធំថ្ងៃក្រោយវាជន់មេវាវិញជឿអីញោមឃើញទេហ៎អាកោកដែលជន់មេនឹងដើម្បីបានពងអាកូនមកឈ្មោលដល់វាអាចដោះអាវកាក់វាស្របួលវាដោះខ្នាយស្របួលវាជុលមេអាឈ្មោលវិញបានមកអំពីអីវាអត់មានធម្មសញ្ញាឥឡូវយើងមើលកូនគោញោមអើយយើងមើលកូនគោកើតមកមេវាកាចណាវាខែវារក្សាវាខ្វល់ប៉ុន្តែចាំមើលដល់មេគោកូនគោនឹងវាធំក៏វាមិនដែលទៅរកស្មៅអីឲ្យមេគោស៊ីវិញដែរមែនទេញោមអត់មានខ្វល់អត់ខ្វល់នេះគ្រាន់តែជាហេតុទេគ្រាន់តែជាហេតុទេដូចញាតិញោមបានឮព័ត៌មានថ្មីនេះនៅសៀមរាបដែលកពើខំម្ចាស់គាត់ស្លាប់ហ្នឹងត្រូវជាឪពុកប្រឡងអាត្មានិយាយប្រឡងចឹងហ្មងព្រោះអាត្មាដូចឪប្អូនអាត្មាចឹងហ្នឹងហើយចុះប្អូនអាត្មាមួយកគាត់មានប្តីកដែរគឺកូនគាត់ត្រូវជាចៅរបស់តាដែលស្លាប់ហ្នឹងហើយគាត់ចិញ្ចឹមកពើហ្នឹងតាំងពីឆ្នាំ85គាត់ចិញ្ចឹមកពើហ្នឹងចិញ្ចឹមកពើហើយអាត្មាក៏បានទៅដល់កន្លែងហ្នឹងធ្លាប់ទៅដើរមើលពេញហ្នឹងទាំងអស់ដែរបាទហើយកូនចៅប្រាប់ថាឪចាស់ហើយឈប់ប្រើឈប់ប្រឹងទៅកុំចាំអីអាហ្នឹងមកឈប់ទៅគាត់ហ្នឹងគាត់ស្ដាយគាត់ធ្លាប់ធ្វើពីដើមមកហើយបើយើងចិញ្ចឹមមនុស្សថ្ងៃក្រោយមនុស្សហ្នឹងក៏គួរដឹងគុណយើងដែរណាតាំង85មកមែនទេញាតិញោមតែដែលយើងចិញ្ចឹមកពើសត្វអត់មានធម្មសញ្ញាណាមែនទេញាតិញោមណាអញ្ចឹងយើងត្រូវយល់ថាបើវាអត់ធម្មសញ្ញាវាអត់មានដឹងគុណណាទេវាអត់ដឹងគុណណាទេធ្លាប់ឲ្យចំណីវាស៊ីធ្លាប់ថែវាអីក៏ដោយវាអត់ដែលដឹងគុណយើងមកវាអត់ធម្មសញ្ញាគឺអត់ស្គាល់បុណ្យអត់ស្គាល់បាបមែនទេញាតិញោមអត់ស្គាល់បុណ្យស្គាល់បាបហើយធ្វើម៉េចទៅដឹងគុណម៉េចអានេះយើងនិយាយកពើក្រៅពីកពើមានសត្វច្រើនទៀតណាញាតិញោមមានច្រើនណាបើឧទាហរណ៍ញោមទៅយកពស់វែកមកចាំសាកមើលហ្នឹង បុរសម្នាក់ក្នុងកតិលោកចេញទៅស្រែពេលធ្លាក់ភ្លៀងដើមឆ្នាំឃើញពស់វែងមួយធំប្រប៉ិនកពួនជើងវាអត់ចំណៃស៊ីវាស្គមស្គមអញ្ចឹងកើតចិត្តអាណិតមេត្តាណាមានមេត្តាអោពោះហើយពោះអត់ចំណៃស៊ីកើតមេត្តាអាណិតពោះស្រឡាញ់ពោះក៏យកពោះនឹងមកផ្ទះហើយទៅទិញត្រីទិញកែបឲ្យស៊ីចុះវាអត់មានកម្លាំងវាបានអីចឹកកើតញោមណែញោមណាស្រឡាញ់ពោះពេកអាហ្នឹងគេថាមេត្តាដែរតែមេត្តាអត់បញ្ញាមេត្តាដែរណាមេត្តាអត់បញ្ញាដល់ហើយវាស៊ីមួយថ្ងៃពីរថ្ងៃមួយថ្ងៃពីរថ្ងៃទៅវាមានអីស៊ីវាមិនមានកម្លាំងពោះវែងកប៉ិនកពួនជើងនោះណាហ្នឹងដល់ហើយវាមានកម្លាំងទេដូចដាក់ពោះនៅក្រៅអញ្ចឹងក្នុងទ្រុងហ្នឹងដូចវាមិនសមណាមួយក្តៅផងណាមួយភ្លៀងផងប្រឡែងវាឲ្យវាមកនៅក្នុងបន្ទប់ជាមួយហ្មងទៅអាងឲ្យយើងវាខំចិញ្ចឹមខំថែណាញោមណាខំចិញ្ចឹមខំថែដល់ពេលដេកចុះដេកឡើងវាពមៀលចកិនពោះរើដៃរើជើងទៅអានោះលឺចកិនចាក់ប៉ោះងាប់បាត់បើមនុស្សវិញយើងអត់មានកម្លាំងណាមានគំនិតណាចង់សម្លាប់គេគេខំសង្គ្រោះយើងទេមែនទេញាតិញោមមនុស្សវាមានធម្មសញ្ញាតែនេះជាសត្វដែលគ្មានធម្មសញ្ញាខំឲ្យចំណៃស៊ីខំរើសពីណាពីណីមកដាក់ត្រង់ហើយអាណិតពេកយកមកដេកជាមួយទៀតណាខ្លាចវាក្តៅវាល្ងាវានោះចឹកឯងងាប់ដែរឃើញទេញោមយល់ទេនេះបញ្ជាក់ថាមនុស្សមានធម្មសញ្ញាដូចថ្មនិយាយពីកពើដែលខំគាត់ស្លាប់អញ្ចឹងគឺវាអត់មានធម្មសញ្ញាវាមិនដឹងអាណាល្អអាណាក្រក់ទេឲ្យតែវាទើសវាដាក់តែបើមនុស្សណាគ្មានដឹងគុណដឹងទោសដឹងអាក្រក់ដឹងល្អដឹងសដឹងខ្មៅគេហៅសត្វតិរច្ឆានដូចគ្នាព្រោះអត់មានធម្មសញ្ញាយល់ទេញោមមានមនុស្សច្រើនណាស់ឥឡូវនេះមនុស្សដែរប៉ុន្តែគេហៅថាមនុស្សសត្វតិរច្ឆានោធ្លាប់លើទេលោកចាស់មនុស្សសត្វតិរច្ឆានោគឺមនុស្សប៉ុន្តែទង្វើដោយសត្វតិរច្ឆានធ្លាប់លើទេញោមធ្លាប់លើទេអ្នកម្ដុំនេះធ្លាប់លើទេយាយមនុស្សសត្វតិរច្ឆានោមនុស្សតែចរិតដោយសត្វចឹងឃើញទេញោមអញ្ចឹងបានន័យថាឥឡូវញោមវិភាគមើលដែលមនុស្សមិនស្គាល់បុណ្យបាបគុណទោសក្រល្អគឺញោមត្រូវវិភាគថានេះមិនមែនជាមនុស្សសក្មនុស្សសោទេគឺមនុស្សសក្តិរិច្ឆានព្រោះអត់ធម្មសញ្ញាអត់ដឹងបុណ្យអត់ដឹងបាបហ្នឹងអត់មានដឹងអាក្រក់ដឹងល្អគ្មានដឹងសដឹងខ្មៅអញ្ចឹងអាត្មាសរុបមកវិញថាបើយើងមានធម្មសញ្ញាគឺបានន័យថាម្ដាយឪពុកយើងផ្ដល់ឲ្យយើងគឺផ្ដល់ធម្មសញ្ញាឲ្យយើងបើនិយាយពីម្ដាយឪពុកយើងក៏គាត់បានធម្មសញ្ញាពីឪពុកម្ដាយរបស់គាត់បន្តតែយើងស្គាល់ពិភពលោកប៉ុណ្ណេះស្គាល់អ្នកនៅជុំវិញយើងប៉ុណ្ណេះស្គាល់មុខគ្នាប៉ុណ្ណេះស្គាល់ផែនដីនិងព្រះអាទិត្យប្រច័នប៉ុណ្ណេះគឺដោយសារឪពុកម្ដាយយើងផ្ដល់ឲ្យយើងមានធម្មសញ្ញាណែញោមណាកុំអីយើងមើលអត់ឃើញទេអត់មើលអត់ឃើញទេថ្មីត្បិតតែឪខ្លះម៉ែខ្លះមិនសូវល្អក៏ពិតប៉ុន្តែនៅតែនាំកូនបានឲ្យឃើញពិភពលោកដ៏ស្រស់ស្អាតមួយនេះបើកុំមកគាត់យើងអត់បានឃើញទេដឹងតែមានទម្លាក់ចោលណាហ្នឹងបើចិត្តខួរហឺញោមនិយាយទម្លាក់ហ្នឹងអាក្រក់ពេកហើយបើមិនថាអញ្ចឹងមិនសូវយល់បាទអានេះបើគាត់អត់មានអារម្មណ៍គ្មានធម្មសញ្ញាអីសោះអញមិនຕົកកូនឯងកើតមកអញដឹងអាសម្លេះចោលអត់រស់យើងអត់បានឃើញភពផែនដីអញ្ចឹងបើគេគោរពព្រះពុទ្ធសាសនាគឺព្រះសម្មាសម្ពុទ្ធជាម្ចាស់បរិស័ទគោរពព្រះធាតុយ៉ាងណាកូនហើយនឹងចៅក៏គួររៀបចំព្រះធាតុរបស់ម៉ែដែលជាអ្នកមានគុណដូចគ្នាតម្កល់ក្នុងទីដែលសមគួរដូចគ្នាមែនទេញាតិញោមធ្វើចេះដីចឹងទៅ អីចុះបើអត់លុយធ្វើចេតិយដូចគេដាក់ចេតិយរួមមួយគេវត្តក៏បានហេដូចមិនចង់ឲ្យនៅប្រឡូកប្រឡំដាក់ផ្ទះយើងទៅ ប្រាំងមួយ ហ្នឹងធ្វើប្រាំងមួយប៉ុណ្ណេះទៅនៅតែម្នាក់ឯងទៅចាំមើលតាស្លាប់ដាក់តាទៀតយាយស្លាប់ដាក់យាយទៀតហើយបើដីនឹងឡើងថ្លៃកូនលើកប្រាំងនឹងចោលដូរទៀតទៅតែញោមណាញោមពីមុនធ្លាប់ធ្វើដំណើរតាមផ្លូវជាតិលេខ3ហ៎តែមិនតាន់ធ្វើផ្លូវហើយអាត្មាឃើញម៉ុងខ្មោចចិនច្រើនឥឡូវបាត់ចង់អស់ញោមឃើញទេនៅសល់ដែរបើសល់មិនច្រើនដូចមុនអានឹងមកអំពីអីមកពីខុសហុងស៊ុយកាលពីនៅដបងដីវាថោកត្រូវហុងស៊ុយតែដីថ្លៃកូនគេម៉ែមើលអូកង់ម៉ាខុសហុងស៊ុយទៅនៅក្បែរភ្នំហ្មងគេយកទៅចេញលក់ដាច់វាថ្លៃត្រូវហុងស៊ុយគេអាហ្នឹងបើធ្វើប៉ុណ្ណឹងក៏មួយយ៉ាងដែរតែដីគេឡើងថ្លៃគេកោះយកដាក់ណាទៀតទៅតែមិនមែនបានទេតែជាការឌឺដងឲ្យញោមអីកោះអីយ៉ាងណាប៉ុន្តែបើចិត្តជាកូនគួររៀបចំកន្លែងដែលសមរម្យសម្រាប់គាត់ថ្មីត្បិតថាឆ្អឹងនេះមិនមានវិញ្ញាណក៏ពិតមែនទេញោមណាតែការគោរពប្រកបដោយចិត្តកតញ្ញូចេញពីខាងក្នុងរបស់យើងមកមែនញាតិញោមម្ដុំនេះហ្នឹងកើតចេញពីយើងហ្មងកើតចេញពីក្នុងចិត្តយើងគឺការគោរពហ្នឹងហ្មងតែដល់តែចេញថ្នាក់ចេតិយចេះហើយហឹកហើយធំពេកហើយធំពេកហើយអស់ប្រហែលម៉ឺននោះហ៎អស់20000ហើយណានេះថាមើលឃើញចង់ងាប់ហ្មងមានយាយណាតាណាញោមណាឃើញមានអារម្មណ៍ចង់អត់ទេនេះគេខំធ្វើឲ្យស្អាតហើយគឺបាក់គាត់ហ្មងគុំគាត់ហ្មងគាត់ធ្វើខ្លួនគាត់ណាគាត់ហ្មងអញ្ចឹងក៏មួយយ៉ាងដែរញោមមើលហើយទៅទុកឲ្យហើយប៉ុន្តែមានជំនឿចេះអាហ្នឹងសុំញាតិញោមក៏មានជំនឿបែបហ្នឹងណាគេថាធ្វើរបស់ហើយឆាប់លោកតាវត្តអាត្មាលោកតាសំឡាំងណាលោកគ្រូសក្រាចអតីតសក្រាចលោកធ្វើមឈូសមួយនិយាយពីក្បាច់ស្អាតណាស់លោកធ្វើហើយលោកកំងខ្លួនលោកកាលដែលលោកបជនចិត្តជាងគេថាណែលោកតាកុំធ្វើទុកលោកតាតែធ្វើទុកប្រភ្នូលមិនសូវល្អលោកតាដែរចិត្តជាងហើយងាប់ធ្វើហើយស្រាប់ដល់តែធ្វើហើយញោមបជនលោកដល់105មឈូសខូចលីងមឈូសដែលលោកយកមកដាក់នៅអង្គត់ហ្នឹងអាត្មាថ្ងៃលោកសុគតហ្នឹងពួកអាត្មានៅទៅឲ្យគេទៅរើមឈូសហ្នឹងដើម្បីឲ្យគាត់បតីលោកមកយកមកប្រើប្រាស់កើតករាស៊ីអស់ពុកអលីងតើតែធ្វើមឈូសថ្មីពុកអស់លេងតាំងបជនចិត្តដែលលេងមកសកុតបជនលេង105ហើយញោមគិតមើលហើយញោមវិភាគមើលវិភាគគិតមើលហើយក្រែងធ្វើទុកក្រែងឆាប់ហ៎មិនក៏លោកតាលេងធ្វើទុកមកឈូខូចអស់លេងចឹងអាហ្នឹងវាជំនឿទេញោមណាអ្នកខ្លះមិនធ្វើអីទុកផងគង់ងាប់ណាញោមណាធ្លាប់ឃើញហ៎តើឃើញអ្នកខ្លះអត់មានឃើញធ្វើអីទុកស្លាប់ហ៎ងាប់មកគុករាល់ថ្ងៃនេះមានដែរធ្វើចេះដីណាចឹងពេលខ្លះវាគ្រាន់តែជាជំនឿទេបំភ័យយើងទេតែនេះបើញោមដូចញោមចឹងធ្វើហើយឃើញយើងកន្លែងហ្នឹងហ្មងដឹងអញងាប់ដឹងកន្លែងហ្នឹងហ៎ដឹងហ្មងអត់មានប្របាក់អីទេមែនទេញោមធ្វើទៅហើយមែនញោមដឹងណែកូនណាឯងកំងដាក់ក្បាច់នេះដាក់នេះកំងខ្លួនឯងនៅខ្លួនឯងទៅមកបាក់អីយើងដឹងថាអាហ្នឹងថ្ងៃមុខយើងនៅហ្នឹងហើយអត់មានខ្វល់អីទេហើយបើអាត្មាចំណាស់ញោមវិញអត់ខ្វល់ទេស្លាប់ថ្ងៃណាយកថ្ងៃហ្នឹងមកយើងចំណាស់នេះហើយមែនទេលោកចាណាតែដល់អាត្មាខ្វល់វាអត់ទាន់មានមកគ្រាប់គេផងបើដូចញោមលេងមានមើលញោមអញ្ញាពេញមុខនេះ អាហ្នឹងមួយយ៉ាងណាញោមណានេះចឹងបានអាត្មាសរុបមកវិញថាចិត្តរបស់កូនប្រុសកូនស្រីគោរពធាតុក៏ដូចជាពុទ្ធបរិស័ទគោរពព្រះសារីរិកធាតុព្រះសម្មាសម្ពុទ្ធដែរមែនទេញាតិញោមណាហើយសួរតែនរណាមកគោរពទៀតអត់មានទេមានតែកូនចៅញោមហ្នឹងឯងមែនបាទឥឡូវនេះចេតិយបានគេមិនសូវថ្វាយបង្គំដោយសារចេតិយមានម្ចាស់ព្រះដែរបើព្រះមានម្ចាស់តែណាហើយម្ចាស់គាត់ធ្វើគាត់គោរពគាត់បូជាខ្លួនគាត់យើងមានចេតិយគោរពធ្វើបូជាខ្លួនឯងប៉ុន្តែអាចេតិយរួមតាមភូមិសាលាឆទៀនឲ្យតែចិត្តចូលឆ្នាំដឹងតែលេងបៀនៅហ្នឹងហើយចឹងឲ្យអាសូរព្រះផងចេតិយនឹងព្រះណាណាញាតិញោមណាអាត្មាចេះស្ងើចរឿងត្រង់ថាសាលាឆទៀនដាក់ព្រះអញ្ចឹងហើយតែធម្មតាព្រះពុទ្ធរូបគេដាក់ទៅគេជាងគេអត់ដែលធ្វើមុខកញើទេដែលឃើញពពុទ្ធក្តាប់មាត់ទេដែលឃើញអញ្ចឹងហ៎ញោមគឺអញឹមណាណាឲ្យអញឹមជាងត្រូវធ្វើឲ្យសមអញឹមដល់យើងមកថ្វាយអង្គមហាក់បីដូចព្រះអង្គទ្រង់ញញឹមដាក់យើងចឹងគេយកព្រះអង្គទៅគុំនៅសាលាឆទៀនអញឹមរហូតឯឯងអង្គុយពីមុខព្រះអង្គុយលេខប៊ីអត់មានខ្មាស់ព្រះអញឹមមែនទេយាយញោមណាចឹងគួរគិតខ្មាស់ខ្លួនឯងខ្លះផងបើមិនខ្មាស់ព្រះនោះចឹងនេះជាព្រះចេតិយក៏ជាព្រះហើយបានជាអាត្មាថាមិនសូវគិតថ្វាយបង្គំដោយសារចេតិយមានម្ចាស់ឥឡូវហ្នឹងប្រកាន់អញ្ចឹងណាម្ចាស់នឹងសម្អាតទៅណាម្ចាស់នឹងថ្វាយបង្គំមកណាម្ចាស់ចិត្តបងបាំងស្គលចិត្តអីមកបោះសម្អាតខ្លួនឯងទៅណាទេតែបើបន្តិចទៀតពុទ្ធរូបមានម្ចាស់ហ្នឹងក៏យ៉ាប់ដែរពុទ្ធរូបមានម្ចាស់ព្រោះពុទ្ធរូបរាល់ថ្ងៃនេះជាវមកដាក់ឆ្លាក់ឈ្មោះជាប់ទៀតឆ្លាក់ឈ្មោះជាប់មានអ្នកខ្លះឃើញឆ្លាក់ឈ្មោះអត់ថ្វាយអង្គមទេឯងមិនថ្វាយអង្គមខ្លាចចំឈ្មោះគេហេឃើញញ៉ៃញ៉ៃហ៎ញោមបាទព្រោះអីគាត់ខំចំណាយលុយគាត់ចំណាយលុយឲ្យគេឆ្លាក់ជាវពុទ្ធរូបនឹងមកគាត់ឆ្លាក់ឈ្មោះគាត់នៅហ្នឹងដល់ហើយយើងមិនមែនដឹងតែមកពីណាពីណីថ្វាយអង្គមវិញឯងដូចថ្វាយអង្គមឈ្មោះយាយកហ្នឹងទេហ៎ណាញោមត្រង់នេះញាតិញោមមិនបាច់មានអារម្មណ៍អញ្ចឹងទេបើមានអារម្មណ៍អញ្ចឹងថ្វាយបង្គំព្រះប៉ះស៊ីម៉ងហើយបើមានអារម្មណ៍អញ្ចឹងបើថ្វាយបង្គំលោកសង្ឃក៏ប៉ះកូននៅស្រុកហើយណាញោមណាបាទហើយថ្វាយបង្គំលោកកដាចំចៅទៅជួនហើយកូនម៉ៃយ៉ាងហើយបាទអញ្ចឹងបានន័យថាបើញោមគិតឃើញរូបឃើញឈ្មោះគេមិនថ្វាយបង្គំមួយយ៉ាងតែអ្នកជាវមកចឹងដែរដាក់អីដាក់ទៅបើព្រះមិនបាច់ដាក់ឈ្មោះជាប់ព្រះក៏ល្អដែរញាតិញោមនេះតាមអាត្មាគិតទេណាញោមដាក់ក៏ដាក់ទៅអាត្មាមិនថែបើគ្រាន់តែថាជួយគិតគ្នាទេណាបើអញ្ចឹងសាលាឆាន់លបងវត្តអីស្អីជាដាក់ទៅបើដល់ព្រះដាក់ឈ្មោះជាប់ដែរអាហ្នឹងវាដូចជាមើលដូចជាអីដូចជាព្រះហ្នឹងកម្មសិទ្ធិគាត់ហើយមិនញាតិញោមជួយគិតគ្នានេះកុំថាអីថាបានណាតែឲ្យជួយគិតទេប៉ុន្តែសួរតែដូចគុណថាអញ្ចឹងកុំឲ្យញាតិញោមដែរហេដាក់រឿងញាតិញោមដែរកាអាត្មាឲ្យជួយគិតគ្នាតាមែនទេញាតិញោមដល់ហ្នឹងបើអញ្ចឹងយ៉ាងណានេះគ្រាន់តែចង់បញ្ជាក់ជូនញាតិញោមថាកើតចេញពីការគោរពអញ្ចឹងបាទអាត្មាសួរថាតើពុទ្ធរូបញោមថ្វាយអង្គមញឹកជាងចេតិយមិនថ្វាយអង្គមដោយសារចេតិយមានម្ចាស់តែមានក៏ដោយមិនមានក៏ដោយកើតចេញពីក្នុងចិត្តញោមគោរពនរណាគោរពបានបុណ្យនៅហ្នឹងព្រោះព្រះអង្គថាថ្វាយអង្គមពុទ្ធរូបក៏ដូចថ្វាយអង្គមចេតិយថ្វាយអង្គមចេតិយក៏ដូចថ្វាយអង្គមពុទ្ធរូបថ្វាយអង្គមដើមពោថ្វាយបង្គំដើមពោធិព្រឹកក៏ដូចថ្វាយអង្គមព្រះសារីរិកធាតុថ្វាយអង្គមព្រះសារីរិកធាតុក៏ដូចថ្វាយអង្គមដើមពោធិព្រឹកមែនទេញោមឥឡូវនេះដើមពោធិព្រឹកតាមស្រួលឡើងថ្វាយអង្គមទៀតឧទាហរណ៍នេះអានេះក៏ថ្វាយសួរលេងណាដែលទេភ្លេចដែរចូលវត្តឡើងលើសាលាឆានបាត់ដើមពោធិព្រឹកតាមស្រួលអត់ដឹងថានឹងព្រះទៀតបើអត់ដឹងថានឹងព្រះទេបើព្រះពោធិព្រឹកព្រះអង្គ បដោះស្ថានកើតដំណាលនឹងព្រះអង្គហ្មងដើមពោធិព្រឹកណាញោមព្រះអង្គប្រសូតភ្លាមដើមពោធិព្រឹកកើតភ្លាមដំណាលគ្នាមានប្រមាណញោមកើតដំណាលព្រះអង្គមានប្រមាណសហជាតិវត្ថុប្រមាណសហជាតិវត្ថុ7ញោមនេះ4ញោមនោះ5ខុសទាំងអស់7មាននាងពំពាមានព្រះអានន្ទមានកាលទេយអាមាត្យណាមានសហជាតិវត្ថុមានកំណត់ទ្រព្យទាំង4មានដើមពោធិព្រឹកមានសេះកណ្ដកអសិរិយណាញាតិញោមហ្នឹងមានឆានមាត្យមែនទេញាតិញោមកើតដំណើរគ្នាទាំង7ហ្នឹងណាហើយដើមពោធិព្រឹកក៏ជាដើមដែលព្រះបរមគ្រូព្រះអង្គទ្រង់ត្រាស់ដឹងក្រោមដើមឈើនឹងដែរដើមឈើណាដែលព្រះត្រាស់ដឹងដើមឈើនោះក៏ព្រះអង្គប្រសិទ្ធនាមថាជាព្រះដែរលឺទេញាតិញោមញាតិញោមចឹងព្រះដែរតាព្រះនៅសិរីលង្កាគេគោរពដើមពោធិព្រឹកស្ទើរ 99% ហ្នឹងព្រោះអីគិតថាអានេះគ្រាន់តែជាការយល់ដឹងទេគេគិតថាព្រះសិរីរិកធាតុព្រះអង្គបរិនិព្វានហើយអត់មានវិញ្ញាណទេប៉ុន្តែដើមពោធិព្រឹកមួយនៅមានវិញ្ញាណគេគិតចឹងនៅមានជីវិតរស់តាំងពីសម័យព្រះមកហើយគេយកកូនបន្តដាំពេញដែនពិភពចម្ពោះទ្វីបនេះសិតតែដើមពោធិព្រឹកអស់ហើយមែនទេញោមសិតបានពូជមកបន្តអស់ហើយនៅមានបជននៅឡើយហ្នឹងណាហើយនៅសិរីលង្កានាងអសន្ធិមិត្តារឿងហ្នឹងល្អព្រោះស្ដាប់ប៉ុន្តែមិនដឹងថាត្រូវទេហ្មងទេបើចិត្តដល់ម៉ោងហើយវែងពេកចាំថ្ងៃក្រោយញោមណាធ្វើចែកដីមួយប៉ុណ្ណេះមកហើយធ្វើបនឆ្លងមុនស្មាមកទេសទៀតមកគ្រាន់តែចាំប្រាតែនាងអសន្ធិមិត្តានាំដើមពោធិព្រឹកមកដាំហ្នឹងអូរឿងល្អស្ដាប់ណាគេគោរពដើមពោធិព្រឹកហ្នឹងណាហ្នឹងហើយជាសក្ខីភាពមួយបញ្ជាក់ថាគួរនឹងស្រឡាញ់រុក្ខជាតិឃើញទេគួរនឹងស្រឡាញ់រុក្ខជាតិព្រះអង្គត្រាស់ដឹងក្រោមរុក្ខជាតិហើយឲ្យរក្សារុក្ខជាតិឃើញទេអញ្ចឹងញោមដែលធ្លាប់ស្ដាប់ធម៌ធ្លាប់ស្ដាប់រឿងខ្លះប៉ះទេវតានឹងដើមឈើដែរធ្លាប់ទេហើយមានរឿងខ្លះភិក្ខុទៅកាប់ដើមឈើត្រូវដៃកូនទេវតាធ្លាប់ឮដែរហ្នឹងហើយណាអារឿងខ្លះទៅកាប់ដើមឈើទៅកាប់អាស្រមរបស់គេចោលអស់គេខឹងតណាត់តណែងគេចង់មកវាយបហាភិក្ខុនឹងវិញទៀតដោយសារពួកអមនុស្សចឹងបើយើងគិតទៅរឿងអស់នេះជាគតិមួយសម្រាប់យើងឲ្យស្រឡាញ់ដើមឈើផងបើលើស្រឡាញ់ចង់អស់ហើយស្រឡាញ់ទាំងអស់ហើយណាញោមណាហ្នឹងហើយចឹងយើងគួរបដោះចិត្តរបស់យើងទៅណានៅប្រទេសអូស្ត្រាលីញោមណានៅក្រៅប្រទេសធ្លាប់នៅអូស្ត្រាលីអាត្មាចេញចូលញឹកជាងគេឲ្យតណ្ណាចូលសញ្ជាតិមួយគេឲ្យដើមឈើមួយដើមដាំណាញោមឲ្យដើមឈើមួយដើមដាំឲ្យតែបានសញ្ជាតិគឺចាត់ទុកថាការដាំដើមឈើផ្ដល់សញ្ជាតិឲ្យចេះស្រឡាញ់ដើមឈើនឹងផងស្រឡាញ់ធនធានរបស់គេនៅប្រទេសគេនឹងផងមែនទេញាតិញោមអញ្ចឹងនិយាយមកវិញថាសំគួរណាស់ដើមពោធិព្រឹកសំគួរនឹងថ្វាយបង្គំណាស់មែនទេញោមណាគោរពផងថ្វាយបង្គំផងហើយរឿងដើមពោធិព្រឹកនេះចាំមើលថ្ងៃណាទំនេរចាំទេសឲ្យស្ដាប់ឥឡូវរវល់ហើយរវល់មកទេសរឿងចែកដីហ្នឹងហើយណាចាំមើលថ្ងៃណាទំនេរឲ្យញោមណាបាទបាទថែមអត់កើតបើលក់តកួនថែមបានមកក្តាប់បានអីចឹងដែរលក់ប្រហុកអីបានពីរខំអីចឹងដែរអញ្ចឹងព្រះពុទ្ធរូបដើមពោធិព្រឹកចេតិយទី3ព្រះសរីរិកធាតុហើយទី4ព្រះសរីរិកធាតុ ហើយទី5ព្រះត្រៃបិដកណែព្រះត្រៃបិដកហ្នឹងក៏យល់ខុសដែរដឹងយល់ខុសមកទេព្រះត្រៃបិដកមិនមែនយកមកថ្វាយបង្គំទេឥឡូវជាវព្រះត្រៃបិដក110ក្បាលដាក់មកទូទុកថ្វាយបង្គំមែនឥឡូវថ្វាយបង្គំមិនឲ្យចេះនៅឥឡូវយើងថ្វាយបង្គំមិនឲ្យចេះហ៎ញាតិញោមយកមករៀនថ្វាយបង្គំមិនឲ្យចេះចេញពីព្រះត្រៃបិដកឥឡូវតាមវត្តស្ទើរតែ90%ឯងព្រះត្រៃបិដកជាប់គុកគេដាក់គុកដាក់គុកជាប់ព្រះត្រៃបិដកហ្មងហើយដល់តែជាប់គុកមិនដឹងគិតម៉េចដល់ថ្នាក់ព្រះត្រៃបិដកជាប់គុកហើយទុកថ្វាយបង្គំកន្លែងខ្លះគេដាក់គ្រឿងសការលើទូនឹងហើយគេទុកថ្វាយបង្គំរីកេរិយានមាសការថ្វាយបង្គំព្រះត្រៃបិដកហើយមិនដឹងត្រូវថ្វាយបង្គំមិនឲ្យចេះនេះណែញាតិញោមញាតិញោមដែលឮរឿងសម័យព្រះមួយឯងឈ្មោះវគ្គលិភិក្ខុចាំអាត្មាលើករឿងហ្នឹងបន្តិចទៅឥឡូវ45នាទីឯងនៅតែ5 10នាទីទៀតអីវ៉ាន់អញ្ចឹងវគ្គលិហ្នឹងដំបូងណាស្រឡាញ់ព្រះណាស្រឡាញ់រូបសម្បុរព្រះអង្គណាញោមស្រឡាញ់ណាព្រះអង្គស្អាតណាចុះព្រះអង្គមិនអាក្រក់ទេណាព្រះអង្គស្អាតណាស់ណាញោមមហាពុរិសលក្ខណៈគឺមិនអាចនរណាមកប្រដូចបានទេប្រុសគេហៅថាមហាបុរសយើងហៅមហាបុរសតើតែបុរសគ្រប់ទាំងអស់បើមិនតាន់គ្រប់មិនមែនមហាបុរសទេត្រឹមតែបុរសទេដោយអាត្មាគេហៅថាបុរសមិនមែនមហាបុរសទេញោមប្រុសត្រឹមតែបុរសមែនទេញោមណាហ្នឹងបើមហាបុរសគឺអ្នកដែលមានអនុព្យញ្ជនៈ80មហាពុរិសលក្ខណៈទៀតឃើញទេញាតិញោមអញ្ចឹងព្រះអង្គល្អណារហូតដល់វគ្គលិនៅជាគិរាវះឡើយគិរាវះឃើញព្រះអង្គនោះដូចថាព្រះអង្គស្អាតព្រះអង្គល្អដូចស្រឡាញ់ព្រះអង្គហ្មងស្រឡាញ់ដោយរូបបមាណៈយករូបមកជាការស្រឡាញ់ហ្នឹងឯងព្រះអង្គនិមន្តចេញបិណ្ឌបាតឲ្យតែដឹងតែតាមផ្លូវហ្នឹងមកឈរចាំហើយអត់មានដាក់បាតដាក់អីចាំតែមើលព្រះអង្គសមស្អាតណាដំណើរព្រះអង្គល្អណាព្រះអង្គញញឹមក៏ល្អណាព្រះអង្គស្អាតណាសមហើយព្រះអង្គមកពីបិណ្ឌពីក្រុងវិញចូលទៅចេតពុនអីហ្នឹងមកម៉ោងប្រហែលហ្នឹងគាត់ទៅចាំទៀតព្រះអង្គសមណាហើយទេញោមចឹងបាទអាត្មាមិនឲ្យស្អាតពេកប៉ុណ្ណឹងបានតែសង្ហាពេកគ្រោះថ្នាក់ឥឡូវណាខ្លាចញោមចាំគុណមើលដែរលោកកដាសង្ហាណាហើយបើលឺតែខូចចកេះចឹងទៀតអស់កម្លាំងអាលីងលេងថាសង្ហានេះយល់ទេដល់លឺអូសង្ហាស្អីខូចចកេះអស់ហើយនោះអាហ្នឹងធូរតិចហើយបើថាមុំតំសង្ហាអីអូលោកកដាសង្ហាបើតែសង្ហាផ្លូវសឹកតាំងជាង20ហ៎ប៉ុន្តែសំណាងបានមុខប៉ុណ្ណឹងប៉ុណ្ណឹងក៏មិនមែនអាក្រក់ដែរនៅតែលយទេមែនទេញោមប្រុសនៅប្រុសឲ្យតែប៉ុណ្ណឹងលយហ៎ណាញ៉ាំណាក៏មានអីត្រូវខុសមានអីខាតណាអត់មានអីសោះមែនទេដល់ញោមប្រុសយើងមនុស្សប្រុសកាន់តែចាស់កាន់តែសង្ហានិយាយមែនណាញ៉ាំបើមនុស្សស្រីកាន់តែចាស់កាន់តែយ៉ាប់សុំទោសនិយាយត្រង់ហ្មងនឹងកុំថាអីថាបានណាញោមស្រីណាបើហើយនិយាយមួយទៀតភាគច្រើនមនុស្សប្រុសចាស់គេមិនដែលយកប្រពន្ធចាស់ជាងគេទេភាគច្រើនមិនមែននិយាយទាំងអស់ភាគច្រើនចឹងនៅតែលយណាប្រុសតោះចូលរឿងយើងតែនិយាយយូរពេកវាមិនសូវស្រួលដល់តាមមើលព្រះចាំបិណ្ឌបាតចាំទៅមុនពីបិណ្ឌបាតចាំមើលដូចយូរកាលបានឃើញព្រះអស់ហ ហើយបើមកចាំព្រះអង្គចេញពីវត្តហើយមកពីបិណ្ឌវិញបានមើលទៅអូយូរចឹងគិតសុំព្រះអង្គបួសក្នុងវត្តមកបួសនៅមួយព្រះឃើញរាល់ថ្ងៃមកគាត់តែចឹងណាទៅសុំព្រះអង្គបួសហ្នឹងព្រះអង្គក៏អនុញ្ញាតឲ្យបួសអត់រៀនធម៌មែនមើលតែព្រះសុទ្ធព្រះល្អពេកអចយៈថាមហាមេឃមហាដាល់ធុជៈយានីគិរីមនុនមិនខ្ចីរៀនទាំងអស់ធរអាមខ្ចីរៀនទាំងអស់គឺមើលតែព្រះសុទ្ធព្រះអង្គដើរសមមកព្រះអង្គឆាន់ទឹកសមមកព្រះអង្គឆាន់ចង្ហាន់សមមកអត់មានរៀនមានអីតែព្រះអង្គអត់ទាន់ហៅមកសួរទេណាញោមណាព្រោះអីព្រះអង្គមើលឧបនិស្ស័យរបស់វគ្គលិអត់ទាន់ដល់វាមិនខុសអីពីបោសមិនទាន់មានចេញមុខតែចឹងទៅជួសទៅវាមិនដឹងមុខកន្លែងណាគេលើវាខូចបោសខ្លាយណាញោមធ្លាប់កើតបោសហ៎ធ្លាប់ហ៎ញោមណាអាត្មាបោសក្លៀកនេះប៉ុណ្ណានៃក៏នៅវាតូចគេហៅបោសបន្ទង់ដើរតែចឹងកាលវាតូចរត់លេងដើរតែចឹងព្រោះនេះវាធំពេកឯម៉ែក៏មិនដឹងជួសហ្មិចធំទៅទៅក៏មិនថាងាប់បាត់ទេតែដល់ពេលអ៊ំអាត្មាហ្នឹងក៏ទិញដៃអណែងមកប្រក់ក្បឿងហើយគេដាក់នៅមុខផ្ទះគេរត់លេងមកបងហ្នឹងរត់ទៅរត់មកផ្លាត់អាម៉េចដួលបែកខ្ទេចបែកចំអាបោសហ្នឹងមកបើអត់ដួលបែកក៏មិនអត់ជាតិឥឡូវនៅក៏ជឹបហ្នឹងតែមិនដែលឲ្យឃើញលាក់សិនរឿងហ្នឹងចឹងអាកើតបោសហ្នឹងបើអត់មានមុខចេះតែជួសខូចអស់ចឹងដល់ចាំមានមុខបោសជួសតែបន្តិចចេញខ្ទុះជាមកមែនទេញ៉េវគ្គលិអត់តាន់មានមុខទេដល់និស័យចាស់ខ្លាព្រះអង្គមើលឧបនិស្ស័យថាវគ្គលិដល់ហើយចឹងហៅវគ្គលិមកហើយសួរមនាលវគ្គលិភិក្ខុស្រឡាញ់តថាគតទេរាល់ថ្ងៃហីព្រះអង្គស្រឡាញ់ណាពីមុនណាព្រះអង្គដោយសាររឿងស្រឡាញ់ហ្នឹងណាពេញចិត្តរូបព្រះអង្គស្រឡាញ់ព្រះអង្គចាំតែមើលព្រះអង្គចឹងឲ្យបានមើលមិនឆ្អែតបានមកបួសរាល់ថ្ងៃហ្នឹងគឺថាស្រឡាញ់ណាស់ព្រះអង្គហើយស្រឡាញ់ណាស់ព្រះអង្គត្រាស់ថាមនាលភិក្ខុតាមដែលតថាគតមើលទៅអ្នកឯងមិនស្រឡាញ់តថាគតពិតប្រាកដទេចាប់ពីថ្ងៃនេះទៅចូលអ្នកឯងចេញពីមុខតថាគតទៅចោះឃើញទេអាស្រឡាញ់ឲ្យគេថាចឹងបាក់ចិត្តទេបាក់ទឹកចិត្តទេមែនទេញ៉េនោះបាក់ទឹកចិត្តទេអ្នកឯងស្រឡាញ់តថាគតមិនមែនពិតប្រាកដទេបាក់ទឹកចិត្តហ្មងឯងខំមកនេះមកដោយសារស្រឡាញ់ព្រះអង្គហើយឥឡូវព្រះអង្គថាឯងស្រឡាញ់មិនពិតប្រាកដហើយបើសឹកទៅវិញក៏អត់ប្រយោជន៍មាននឹងងាប់ទៅហ្មងសម្រាប់ខ្លួនទៅកន្លែងសម្រាប់ខ្លួនតាញោមអើយអើយញោមដុំនេះណាទៅឲ្យងាប់សម្រាប់ខ្លួនព្រោះអីខំស្រឡាញ់ចិត្តហ្នឹងស្រឡាញ់ហើយមិនមែនអត់ស្រឡាញ់ទេតែទីបំផុតព្រះអង្គបែរទៅជាថាយើងស្រឡាញ់អត់ប្រកបផងស្រឡាញ់មិនមែនធ្វើបែបហ្នឹងទេណាចឹងពេលខ្លះពេលរឿងសង្សារខូចចិត្តក្បត់គ្នាទៅវិញទៅមកច្រើនរកកន្លែងងាប់នោះសាចឹងជឿឯងញោមព្រោះជឿរឿងងាប់ចឹងខំស្រឡាញ់គេខំទុកចិត្តគេអោគេឲ្យនៅតែមិនយល់ចិត្តហេតុអីបានបងមិនយល់ចិត្តអូនហេតុអីក៏អូនមិនយល់ចិត្តបងសោះអញ្ចឹងងាប់បាត់ពេលខ្លះដោយសារតែមិនយល់ចិត្តហើយប្តីប្រពន្ធឆ្លោះគ្នាច្រើនដោយសារអត់យល់យ៉ាងដែរណាជឿហ៎ញ៉ែនេះតាមមិនយល់ហើយឆ្លោះគ្នាញឹកហើយតែមិនយល់ហើយតែបើយល់ហើយងាយទេឆ្លោះតែឯងទៅតែហត់ទៅតាមត្រូវគ្នាវិញហើយបើតាមមិនយល់ហើយនេះដាក់មួយម៉ាំងនោះដាក់មួយម៉ាំងគង់ឲ្យបែកអស់ទូរស័ព្ទហ្នឹងទេវាអត់បែកនឿពេលខ្លះបែកទូរស័ព្ទតានៅដុំអាត្មាមួយឲ្យតែឆ្លោះទាត់តែឆ្កែឆ្លោះប្តីប្រពន្ធគាត់ទៅទាត់ឆ្កែហើយដល់តែឆ្កែហ្នឹងបើវាតដៃវាខំជើងហ្នឹងណាកុំជូមួយឆ្កែអត់ធម្មសញ្ញាទេឯងឆ្លោះប្តីប្រពន្ធខឹងឆ្កែទាត់ឆ្កែខំវិញគ្រោះថ្នាក់អាហ្នឹងចឹង ចេញពីព្រះអង្គទៅវគ្គលីទៅស្លាប់ទៅសម្លាប់ខ្លួនឲ្យសុគតងាប់មកទៅឡើងលើភ្នំឡើងអាភ្នំជាប់ក្បែរវត្តហ្នឹងឲ្យខ្ពស់ហើយលោតមកបាក់កងាប់មកជិលរស់ទៅអីទេបើព្រះអង្គមិនដឹងថាយើងស្រឡាញ់ព្រះអង្គផងណា។